សួរលោកស្រីនាងកញ្ញាអរគុណចំពោះភក្ដីភាពរបស់លោកអ្នកនាងដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយសួងសុភារីគណៈបកទាំងពីរខ្វែងគំនិតអំពីនីតិវិធីជ្រើសរើសក្បាលម៉ាស៊ីនកោជបមន្ត្រីក្រសួងការងារចោះជួបពលករខ្មែរដែលថៃបញ្ជូនមកវិញចំណែកព័ត៌មានអន្តរជាតិការប្រកួតបាល់ទាត់ពិភពលោកចាប់បើកនៅប្រទេសប្រេស៊ីលនៅថ្ងៃប្រហ័សនេះអ្នកដឹកនាំការប្រឆាំងការធ្វើរដ្ឋប្រហារថៃតាមប្រព័ន្ធអ៊ីនធឺណិតម្នាក់ប្រឈមនឹងការផ្ដន្ទាទោស14ឆ្នាំ RFIគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានជួបប្រជុំដោយការក្រុងតុកមែននៅថ្ងៃប្រហ័សទី12មិថុនានេះប៉ុន្តែការជជែកគ្នារវាងក្រុមចរចាគណៈបកទាំងពីរបានខ្ទាស់ត្រង់ចំណុចជ្រើសរើសក្បាលម៉ាស៊ីនគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតយ៉ាងណាក៏ដោយគណៈបកប្រជាជនកម្ពុជាអះអាងថានៅតែរក្សាការចរចាជាបន្តទៀតសុនមេសាជូនព័ត៌មានពិស្ដាការជ្រើសរើសក្បាលម៉ាស៊ីននៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគឺជាចំណុចខ្ទាស់គ្នារវាងក្រុមចរចានៃគណៈបកដែលកំពុងមានចំនួនទាំងពីរគណៈបកសង្គ្រោះជាតិគឺចង់ឲ្យមានការជ្រើសរើសសមាជិកភាពដឹកនាំកោជបដោយសម្លេងសមាជិកសភាចំនួន 2/3 ប៉ុន្តែគណៈបកប្រជាជនកម្ពុជាអះអាងថាការជ្រើសរើសក្បាលម៉ាស៊ីនត្រូវតែប្រើប្រាស់សម្លេងដាច់ខាត 50+1 ពលគឺយោងទៅតាមច្បាប់វិសោធនកម្មកាលពីឆ្នាំ 2006 កន្លងទៅនៅក្រៅកិច្ចប្រជុំរយៈពេលប្រមាណជាង1ម៉ោងភាគីគណៈបកសង្គ្រោះជាតិមិនបានធ្វើសន្និសីទសារព័ត៌មាននោះទេប៉ុន្តែភាគីគណៈបកប្រជាជនកម្ពុជាដែលដឹកនាំដោយលោកព្រំសុខាបានធ្វើសន្និសីទសារព័ត៌មានលោកព្រំសុខារដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងារខាងគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ថាសំណើសុំរបស់គណៈបកសង្គ្រោះជាតិគឺផ្ទុយពីច្បាប់បើតាមលោកព្រំសុខាដដែលការទាមទាររបស់គណៈបកសង្គ្រោះជាតិឲ្យមានសម្លេង 2/3 ដើម្បីជ្រើសរើសគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនេះគឺជាការបង្ហាញពីការមិនទុកចិត្តគ្នារវាងគណៈបកទាំងពីរនោះទេលោកព្រំសុខាមិនបាននិយាយចំពោះករណីខ្វែងគំនិតគ្នានេះដែលអាចបណ្ដាលឲ្យមានការគាំងដំណើរការឈានទៅរកការបញ្ចប់ចំនួននយោបាយដែលបានអូសបន្លាយអស់រយៈពេលជិត1ឆ្នាំកន្លងមកហើយនោះទេសូមបញ្ជាក់ជូនថាក្នុងការចរចានៅថ្ងៃប្រហ័សនេះមិនមានរបៀបវិរៈស្ដីពីប្រព័ន្ធផ្សព្វផ្សាយរបស់គណៈបកប្រឆាំងនោះទេពលគឺមានតែនិយាយអំពីការដាក់បញ្ចូលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតចូលទៅក្នុងរដ្ឋធម្មនុញ្ញបន្ថែមតែប៉ុណ្ណោះបើតាមភាគីគណៈបកប្រជាជនកម្ពុជាចំពោះទី15ដែលស្ដីពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនោះមានចំនួនតែ2មាត្រាតែប៉ុណ្ណោះមាត្រាទី1គឺចែងពីមុខងារតួនាទីនិងអព្យាក្រឹតភាពនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងចំណុចទី2គឺលក្ខណៈនៃការជ្រើសតាំងបេក្ខភាពដឹកនាំកោជបបើតាមលោកព្រំសុខាដដែលនីតិវិធីនៃដំណើរការការបោះឆ្នោតគឺត្រូវចង្អុលចូលទៅក្នុងច្បាប់រៀបចំអង្គការសូមរំលឹកសារជាថ្មីថាការជួបចរចាគ្នាជាផ្លូវការនេះគឺបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាបានយល់ព្រមតាមសំណើរបស់គណៈបកសង្គ្រោះជាតិរបស់លោកសំរងស៊ីលើការដាក់បញ្ចូលកោជបទៅជាច្បាប់រដ្ឋធម្មនុញ្ញនិងការអនុញ្ញាតឲ្យបកប្រឆាំងមានប្រព័ន្ធផ្សព្វផ្សាយលោកព្រំសុខាបានស្នើឲ្យគណៈបកសង្គ្រោះជាតិពិចារណាឡើងវិញនៅការសម្បទានពីគណៈបកប្រជាជនកម្ពុជាព្រោះថារដ្ឋសភាជាតិអាណត្តិទី5នេះបានបង្កើតបន្ថែមនៅគណៈកម្មការជំនាញរហូតដល់10ដែលគណៈបកទាំងពីរមាន5គណៈកម្មការម្នាក់ហើយគណៈអចិន្ត្រៃយ៍វិញគឺបានបន្ថែមរហូតដល់13ដែលគណៈបកសង្គ្រោះជាតិទទួលបាន6គណៈបកប្រជាជនកម្ពុជាទទួលបាន7អចិន្ត្រៃយ៍មួយវិញទៀតគណៈបកសង្គ្រោះជាតិនឹងទទួលបានតំណែងជាអនុប្រធានទី1នៃរដ្ឋសភាផងដែរប៉ុន្តែយ៉ាងណាក៏ដោយគណៈបកប្រជាជនកម្ពុជាតាមរយៈលោកព្រំសុខាដដែលបានអះអាងថាបើការចរចាថ្នាក់បច្ចេកទេសមិនទទួលបានការសម្រេចអ្វីនោះជំនួបកម្ពុជានិងការបិទបញ្ចប់ចំនួននយោបាយនៅកម្ពុជាក៏មិនអាចទៅរួចដែរតកតងនឹងជំហរទាមទារសម្លេង 2/3 នៃការជ្រើសរើសក្បាលម៉ាស៊ីនកោជបរបស់គណៈបកសង្គ្រោះជាតិនេះសូមលោកអ្នកនាងស្ដាប់ប្រសាសន៍លោកសំរងស៊ីដែលបានថ្លែងនៅរុស្ស៊ីថ្ងៃទី12មិថុនានេះក្នុងឱកាសអបអរទិវាប្រឆាំងពលកម្មកុមារនៅទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិច្បាប់ 50% បូក1ថ្ងៃនេះគេថាអញ្ចេះគេយល់ព្រមអញ្ចេះចាប់ថ្ងៃក្រោយគេបោះឆ្នោតច្បាប់មួយទៀតគេកែច្បាប់មួយទៀតគេរើសរុះច្បាប់ចាស់គេកំណត់របៀបជ្រើសរើសកោជបតាមតែចិត្តគេអានឹងវាប្រះចាកពីអ្វីដែលយើងបានឯកភាពគ្នាស្មារតី2/3 ឬឯកច្ឆន្ទដូច្នេះយើងនៅមានសង្ឃឹមថាគណៈបកប្រជាជនយកទៅគិតឡើងវិញហើយនឹងយល់ព្រមដាក់ក្នុងរដ្ឋធម្មនុញ្ញនីតិវិធីជ្រើសរើសសមាជិកភាពកោជបបើមិន 2/3 ទេគឺឯកច្ឆន្ទគឺគណៈបកទាំងអស់ដែលមានអាសនៈក្នុងរដ្ឋសភាយល់ព្រមជ្រើសរើស
នណាជាសមាជិកកោជបទើបអាចជ្រើសរើសបានប៉ុន្តែបើ 50% បូកមួយតាមច្បាប់បោះឆ្នោតធម្មតាតាមច្បាប់សាមញ្ញណាមួយมันអាចទៅរួចទេពេលនោះគឺខ្វះការទុកចិត្តខ្វះការធានាថាកោជបនឹងវាឯករាជ្យជារៀងរហូតមិនមែនសម្រាប់តែអាណត្តិនេះទេរដ្ឋមន្ត្រីកម្ពុជារួមមានរដ្ឋមន្ត្រីក្រសួងការបរទេសលោកហៅណាំហុងរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកសុនចន្ទថលនិងរដ្ឋមន្ត្រីក្រសួងអប់រំលោកហងជុនណារុននៅព្រឹកថ្ងៃប្រហ័សនេះបានធ្វើបទបង្ហាញមួយស្ដីពីកាលានុវត្តភាពនិងបញ្ហាប្រឈមនានារបស់អាស៊ាននិងសហគមន៍អាស៊ានដល់សិស្សនិងនិស្សិតនៅសាលមហោស្រពកោះពេជ្រលោករដ្ឋមន្ត្រីបានបង្ហាញពីសារៈសំខាន់និងផលប្រយោជន៍ដែលកម្ពុជាទទួលបាននៅពេលចូលក្នុងសហគមន៍អាស៊ានឆ្នាំ2015ក៏ប៉ុន្តែសិស្សនិស្សិតទាំងអស់ក៏ត្រូវតែពង្រឹងសមត្ថភាពខ្លួនផងដែរដើម្បីប្រកួតប្រជែងជាមួយសមាជិកអាស៊ានដទៃទៀតសាលាក្តីខ្មែរក្រហមបានប្រកាសថាសវនាការបឋមលើសំណុំរឿង002 វគ្គ 2ប្រឆាំងនឹងជនជាប់ចោទខៀវសំផននិងនួនជានឹងប្រព្រឹត្តទៅនៅក្នុងសាលសវនាការរបស់សាលាក្តីនៅថ្ងៃពុធទី30ខែកក្កដាខាងមុខនេះប្រសិនបើចាំបាច់សវនាការអាចនឹងបន្តរហូតដល់ថ្ងៃទី31កក្កដាជាបន្តទៀតបទចោទនៅក្នុងសំណុំរឿង002 វគ្គ 2នេះរួមមានបទឧក្រិដ្ឋរួមមានបទឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍ចំពោះជនជាតិចាមនិងវៀតណាមដែលរាប់បញ្ចូលទាំងអំពើមនុស្សឃាតការនិរទេសនិងការធ្វើទារុណកម្មផ្សេងៗជាច្រើនទៀតប្រឈមនឹងការបញ្ជូនខ្លួនពលករខ្មែរយ៉ាងគំហុកពីប្រទេសថៃក្រសួងការងារបានចាត់តាំងមន្ត្រីរបស់ខ្លួនទៅកាន់តំបន់ព្រំដែនដើម្បីពិនិត្យមើលស្ថានភាពពលករទាំងនោះមន្ត្រីក្រសួងការងារបានចេញដំណើរពីភ្នំពេញនៅថ្ងៃប្រហ័សទី12មិថុនានេះក្រោយពីទទួលព័ត៌មានថារដ្ឋអំណាចយោធាថៃបានចាប់បញ្ជូនពលករខ្មែរយ៉ាងច្រើនត្រឡប់មកប្រទេសវិញប៉ែនបូណាជូនព័ត៌មានបន្ថែមក្រសួងការងារបានចាត់តាំងគណៈប្រតិភូមួយក្រុមដើម្បីទៅពិនិត្យមើលស្ថានភាពពលករខ្មែរនៅឯព្រំដែនថៃគណៈប្រតិភូក្រសួងការងារមានបំណងសិក្សានិងត្រួតពិនិត្យមើលនីតិវិធីនៃការបញ្ជូនពលករខ្មែរដោយអាជ្ញាធរថៃនេះបើយោងតាមលោកហេងសួរអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃពុធនេះលោកបន្តថាគណៈប្រតិភូដែលដឹកនាំដោយលោកសេងកក្កដាអគ្គនាយកនៃអគ្គនាយកដ្ឋានការងារក៏នឹងជួយសម្រួលដល់ពលករណាដែលចង់វិលទៅធ្វើការក្នុងប្រទេសថៃវិញដោយស្របច្បាប់ឲ្យទទួលបានឯកសារស្របច្បាប់ផងដែរក្រៅពីក្រសួងការងារមន្ត្រីពាក់ព័ន្ធជាច្រើនទៀតក៏បានទៅដល់ច្រកអន្តរជាតិប៉ោយប៉ែតដែរនៅថ្ងៃនេះដើម្បីទទួលពលករខ្មែរគណៈបកប្រឆាំងក៏គ្រោងនឹងបើកធ្វើសន្និសីទកាសែតមួយដែរនៅថ្ងៃសុក្រស្អែកនេះដើម្បីនិយាយពីបញ្ហាពលករដែលអាជ្ញាធរថៃបញ្ជូនត្រឡប់មកវិញក្រមហេតុផលរក្សាសន្តិសុខរដ្ឋអំណាចយោធាថៃបានបើកយុទ្ធនាការចាប់បញ្ជូនពលករខុសច្បាប់ដែលកំពុងតែធ្វើការនៅទឹកដីរបស់ខ្លួនឲ្យត្រឡប់ទៅប្រទេសកំណើតរៀងៗខ្លួនពលករខុសច្បាប់ទាំងនោះមានមកពីប្រទេសភូមាឡាវនិងកម្ពុជាជាដើមពលករខ្មែររាប់ម៉ឺននាក់ត្រូវបានអាជ្ញាធរថៃចាប់បញ្ជូនតាមរថយន្តទ្រុងមកទម្លាក់នៅឯព្រំដែនកម្ពុជាការចាប់បញ្ជូនពលករខ្មែរដោយដឹកតាមរថយន្តទ្រុងត្រូវបានអ្នកខ្លះរិះគន់ថាជាការមិនសមរម្យឡើយឆ្លើយតបនឹងបញ្ហានេះក្រសួងការបរទេសកម្ពុជាបានស្នើសុំឲ្យភាគីថៃបញ្ជូនពលករខ្មែរខុសច្បាប់ត្រឡប់មកវិញក្នុងលក្ខខណ្ឌជាមនុស្សធម៌ពលគឺមិនត្រូវដាក់ឲ្យឈរប្រជ្រៀតគ្នាក្នុងរថយន្តទ្រុងដែលរុំព័ទ្ធដោយសំណាញ់ដែកនោះទេនេះបើយោងតាមលោកកុយគួងអ្នកនាំពាក្យក្រសួងការបរទេសយ៉ាងណាក៏ដោយលោកកុយគួងបានបញ្ជាក់ថាគ្មានការវាយដំឬក៏បណ្ដេញដោយហិង្សាណាមួយពីសំណាក់អាជ្ញាធរថៃនោះទេសូមបញ្ជាក់ថារហូតមកទល់ល្ងាចថ្ងៃ12មិថុនានេះមានពលករខ្មែររាប់ម៉ឺននាក់ហើយដែលត្រូវបានអាជ្ញាធរថៃចាប់បញ្ជូនយ៉ាងគំហុកមកដល់ច្រកអន្តរជាតិប៉ោយប៉ែតយោងតាមប្រភពព័ត៌មានពីព្រំដែនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យក្រសួងការពារជាតិបញ្ចេញរថយន្តយោធាចំនួន150គ្រឿងដើម្បីទៅដឹកពលករខ្មែរទាំងនោះដល់ច្រកទ្វារអន្តរជាតិប៉ោយប៉ែតនៅព្រឹកថ្ងៃប្រហ័សទី12មិថុនានេះក្រសួងកិច្ចការនារីសហការជាមួយនឹងអង្គការពាក់ព័ន្ធនានាបានធ្វើពិធីផ្សព្វផ្សាយសៀវភៅណែនាំស្ដីពីកិច្ចការពារផ្លូវច្បាប់សម្រាប់ស្ត្រីនិងកុមារនៅកម្ពុជាពិធីផ្សព្វផ្សាយនេះធ្វើឡើងនៅសន្តាគារកម្ពុជាណាសៀវភៅនេះគឺជាមធ្យោបាយមួយសម្រាប់មន្ត្រីពាក់ព័ន្ធទាំងអស់យកទៅប្រើប្រាស់នៅក្នុងប្រទេសកម្ពុជាដើម្បីជួយដល់ស្ត្រីដែលរស់រានមានជីវិតពីអំពើហិង្សាដែលប្រព្រឹត្តដោយដៃគូនិងអំពើហិង្សាផ្លូវភេទរួមទាំងកុមារដែលទទួលរងគ្រោះថ្នាក់ដោយសារអំពើហិង្សាក្នុងគ្រួសារនិងអំពើហិង្សាផ្លូវភេទផងដែរ
ជំវិញបញ្ហាសុខភាពផងដែរនៅថ្ងៃទី14មិថុនាខាងមុខនៅមជ្ឈមណ្ឌលជាតិផ្ដល់ឈាមភ្នំពេញនឹងមានរៀបចំពិធីចូលរួមបរិច្ចាគឈាមមួយចាប់ពីម៉ោង 8 ព្រឹកដល់ម៉ោង 4 រសៀលកម្មវិធីនេះគឺជាយុទ្ធនាការក្នុងទិវាពិភពលោកនៃអ្នកបរិច្ចាគឈាមក្រោមប្រធានបទឈាមមានសុវត្ថិភាពជួយសង្គ្រោះមាតាមជ្ឈមណ្ឌលបរិច្ចាគឈាមបានអំពាវនាវឲ្យប្រជាជនខ្មែរចូលរួមបរិច្ចាគឈាមឲ្យបានច្រើនដើម្បីជួយសង្គ្រោះជីវិតមនុស្សខ្ញុំសូមផ្ដើមនិយាយពីព័ត៌មានអន្តរជាតិវិញដោយយើងចាប់ផ្ដើមពីព្រឹត្តិការណ៍បាល់ទាត់ពិភពលោក4ឆ្នាំម្ដងការប្រកួតបាល់ទាត់ដណ្ដើមពានរង្វាន់ពិភពលោក World Cup ឆ្នាំ2014ត្រូវចាប់ផ្ដើមបើកធ្វើនៅថ្ងៃប្រហ័សនេះនៅក្នុងប្រទេសប្រេស៊ីលដែលត្រូវបានគេស្គាល់ថាជាប្រទេសនៃកីឡាបាល់ទាត់ក៏ប៉ុន្តែប្រជាជនប្រេស៊ីលជាច្រើនបានបង្ហាញនូវការមិនសប្បាយចិត្តនឹងការទទួលធ្វើជាម្ចាស់ផ្ទះការប្រកួតបាល់ទាត់នេះទេមិនសប្បាយចិត្តគឺដោយសារតែយល់ឃើញថាការរៀបចំការប្រកួតនេះត្រូវចំណាយលុយយ៉ាងច្រើនហួសហេតុពេកយើងស្ដាប់សេឌីណាពុស្ដាព័ត៌មានពិធីបើកការប្រកួតនឹងត្រូវប្រារព្ធធ្វើនៅក្នុងពហុកីឡដ្ឋាននៅសាអូប៉ាឡូដោយមានការចូលរួមពីសំណាក់ប្រមុខរដ្ឋឬប្រមុខរដ្ឋាភិបាលមកពីបណ្ដាប្រទេសចំនួន12ហើយការប្រកួតបើកឆាករវាងក្រុមចំណុចជាតិប្រេស៊ីលនិងក្រូអាស៊ីនឹងត្រូវធ្វើនៅម៉ោង 5 ល្ងាចថ្ងៃប្រហ័សម៉ោងក្នុងស្រុកត្រូវនឹងម៉ោង 3 ព្រឹកថ្ងៃសុក្រនៅក្នុងប្រទេសកម្ពុជានៅក្នុងការប្រកួតរយៈពេល1ខែពលគឺពីថ្ងៃទី12មិថុនាដល់ថ្ងៃទី13ខែកក្កដាក្រុមបាល់ទាត់ជម្រើសជាតិមកពីប្រទេសចំនួន32នឹងត្រូវប្រជែងគ្នាដណ្ដើមពានរង្វាន់ពិភពលោកដែលជាពានរង្វាន់ដ៏មានតម្លៃបំផុតនៅក្នុងកីឡាបាល់ទាត់គួរបញ្ជាក់ថាការប្រកួតបាល់ទាត់ពិភពលោកគឺជាព្រឹត្តិការណ៍កីឡាដ៏អស្ចារ្យមួយដែលគេតែងតែរៀបចំធ្វើនៅរៀងរាល់4ឆ្នាំម្ដងហើយការប្រកួតនៅឆ្នាំនេះរឹតតែជាព្រឹត្តិការណ៍ដ៏គួរឲ្យចាប់អារម្មណ៍កាន់តែខ្លាំងថែមទៀតដោយសារតែប្រេស៊ីលដែលត្រូវគេចាត់ទុកថាជាស្ដេចបាល់ទាត់គឺជាម្ចាស់ផ្ទះក្រុមជម្រើសជាតិប្រេស៊ីលដែលមានកីឡាករដ៏ល្បីដូចជាណេម៉ាជាដើមកំពុងតែទទួលនូវសម្ពាធខ្លាំងជាងគេនៅក្នុងការប្រកួតនេះដោយសារតែប្រេស៊ីលគឺជាម្ចាស់ផ្ទះនោះផងនិងជាពិសេសក្រុមជម្រើសជាតិប្រេស៊ីលចាំបាច់ត្រូវតែលេងឲ្យបានល្អដើម្បីបំភ្លេចកំហឹងរបស់ប្រជាជនដែលនាំគ្នាតវ៉ាទៅនឹងការចំណាយលុយយ៉ាងច្រើនសន្ធឹកសន្ធាប់ក្នុងការរៀបចំការប្រកួតបាល់ទាត់ពិភពលោកនេះកាលពីឆ្នាំទៅមិញគេឃើញថាប្រជាជនប្រេស៊ីលប្រមាណជាង 1 លាននាក់បាននាំគ្នាចេញធ្វើបាតកម្មទៅតាមទីក្រុងធំៗមួយចំនួនដើម្បីតវ៉ាទៅនឹងការចំណាយលុយក្នុងការរៀបចំការប្រកួតកីឡាបាល់ទាត់ពិភពលោកនៅក្នុងពេលដែលប្រជាជនប្រេស៊ីលជាច្រើនកំពុងប្រឈមមុខនឹងបញ្ហាជីវភាពនៅថ្ងៃប្រហ័សនេះដែលជាថ្ងៃបើកការប្រកួតបរិយាកាសសង្គមនៅប្រេស៊ីលក៏ហាក់ដូចជាមិនទាន់មានស្ថិរភាពនៅឡើយដែរអាជ្ញាធរប្រេស៊ីលអាចមានការធូរចិត្តច្រើនដោយសារតែបុគ្គលិកបម្រើការនៅសេវាកម្មរថភ្លើងក្រោមដីនៅទីក្រុងសាប៉ូឡូបានសម្រេចបញ្ឈប់ការធ្វើកោតកម្មក៏ប៉ុន្តែនៅឯទីក្រុងរីយ៉ូដេចាណេរ៉ូឯណោះវិញដែលជាទីក្រុងដ៏ធំលំដាប់ទី2របស់ប្រេស៊ីលបុគ្គលិកបម្រើការនៅប្រលានយន្តហោះធំៗទាំងពីរទើបនឹងបានប្រកាសធ្វើកោតកម្មដើម្បីទាមទារលក្ខខណ្ឌការងារសមស្របគេក៏រំពឹងផងដែរថាបាតកម្មទូចធំផ្សេងទៀតក៏អាចកើតមានឡើងដែរនៅក្នុងអំឡុងពេលប្រកួតរយៈពេល1ខែនេះក៏ប៉ុន្តែប្រធានាធិបតីប្រេស៊ីលលោកស្រីឌីនម៉ារូសេហ្វបានធ្វើការព្រមានរួចហើយថាអាជ្ញាធរនឹងមិនបណ្ដោយឲ្យមានបាតកម្មហិង្សាដោយកាលពីឆ្នាំទៅមិញទេនៅក្នុងពេលប្រកួតបាល់ទាត់នេះហើយកម្លាំងទាហាននិងប៉ូលីសចំនួន 15,000 នាក់បូករួមជាមួយនឹងកងសន្តិសុខឯកជនចំនួន 20,000 នាក់ត្រូវបានរដ្ឋាភិបាលប្រេស៊ីលដាក់ពង្រាយដើម្បីរក្សាសន្តិសុខក្នុងពេលប្រកួតរុស្ស៊ីបានអះអាងនៅថ្ងៃប្រហ័សនេះថាខ្លួនមានសុទិដ្ឋិនិយមចំពោះកិច្ចចរចាស្ដីពីសំណុំរឿងនុយក្លេអ៊ែរអ៊ីរ៉ង់អនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីបានលើកឡើងបែបនេះក្រោយពីមានកិច្ចចរចាទ្វេភាគីរុស្ស៊ីអ៊ីរ៉ង់នៅទីក្រុងរ៉ូមកាលពីថ្ងៃពុធដល់ឡែកអូស្ត្រាលីបានប្រកាសគាំទ្រលោកស៊ីនហ្សូអាបេដែលមានគម្រោងធ្វើច្បាប់អនុញ្ញាតឲ្យកងទ័ពជប៉ុនអាចចូលធ្វើអន្តរាគមន៍នៅក្រៅប្រទេសដើម្បីជួយការពារប្រទេសជាសម្ព័ន្ធមិត្តហើយជប៉ុននៅថ្ងៃប្រហ័សនេះបានកោះហៅឯកអគ្គរដ្ឋទូតចិនដើម្បីតវ៉ាប្រឆាំងទៅនឹងការដែលយន្តហោះចម្បាំងចិន2គ្រឿងហោះចូលមកដល់ចម្ងាយតែប្រមាណជា30ម៉ែត្រពីយន្តហោះយោធាជប៉ុននៅក្នុងតំបន់សមុទ្រចិនខាងកើតនៅក្នុងប្រទេសរ៉ាវ៉ាន់ដានិងសាធារណរដ្ឋកុងហ្គោវិញការប្រយុទ្ធបាញ់ប្រហារបានកើតមានជាថ្មីម្ដងទៀតនៅតំបន់ព្រំដែនប្រទេសរ៉ាវ៉ាន់ដានិងសាធារណរដ្ឋកុងហ្គោនៅព្រឹកថ្ងៃប្រហ័សនេះហើយការប្រយុទ្ធនេះបានឈានចូលដល់ថ្ងៃទី2ហើយប្រជាជននៅក្នុងតំបន់នោះបានប្រាប់សារព័ត៌មានបារាំងថាមានការបាញ់ប្រហារដូចជាបាញ់គ្រាប់កាំភ្លើងនិងគ្រាប់រ៉ុកែតយ៉ាងច្រើននៅតាមតំបន់ព្រំដែនរវាងប្រទេសទាំងពីរមន្ត្រីយោធាជាន់ខ្ពស់របស់កុងហ្គោបាននិយាយថាកងទ័ពរ៉ាវ៉ាន់ដាបានវាយលុកទីតាំងរបស់ពួកគេមុនកាលពីថ្ងៃពុធម្សិលមិញភាគីទាំងពីរបានចាប់ប្រកាន់គ្នាទៅវិញទៅមកចំពោះអំពើហិង្សាដែលបានកើតមានឡើងនៅពេលនេះឆ្ពោះមកប្រទេសអ៊ីរ៉ាក់នៅប្រទេសអ៊ីរ៉ាក់ក្រុមជីហាតមកពីក្រុមអ៊ីស្លាមជ្រុលនិយមរដ្ឋអ៊ីស្លាមអ៊ីរ៉ាក់និងលវង់បានសម្រុកវាយប្រហារនៅលើ
ទៅលើកងទ័ពរដ្ឋាភិបាលយ៉ាងចាស់ដៃបន្ទាប់ពីវាយយកបានទីក្រុងធំទី2របស់អ៊ីរ៉ាក់កាលពីថ្ងៃអង្គារពួកឧទាមជីហាតកំពុងតែសម្រុកវាយយករដ្ឋធានីបាដាតនៅថ្ងៃប្រហ័សនេះក្រុមអ៊ីស្លាមជ្រុលនិយមវាយដណ្ដើមកាន់កាប់ទីក្រុងមួយដែលស្ថិតនៅប្រមាណតែជាង90គីឡូម៉ែត្រពីរដ្ឋធានីបាដាតសភាអ៊ីរ៉ាក់នៅថ្ងៃប្រហ័សនេះទៀតសោតក៏បានបរាជ័យក្នុងការប្រមូលគោរមសភាឲ្យបានគ្រប់ចំនួនដើម្បីបោះឆ្នោតប្រកាសដាក់ប្រទេសទៅក្នុងស្ថានភាពប្រកាសអាសន្នក្នុងគោលបំណងអនុញ្ញាតឲ្យកងទ័ពបើកប្រតិបត្តិការយ៉ាងទូលំទូលាយសម្រាប់ប្រយុទ្ធប្រឆាំងទៅនឹងចលនាអ៊ីស្លាមជ្រុលនិយមនេះទៀតផងហើយមូលហេតុដែលសភាអ៊ីរ៉ាក់មិនគ្រប់គោរមនេះគឺដោយសារតែមិនមានវត្តមានអ្នកតំណាងរាស្ត្រគ្រប់គ្រាន់មន្ត្រីរដ្ឋាភិបាលបានឲ្យដឹងថាមានអ្នកតំណាងរាស្ត្រតែ120នាក់តែប៉ុណ្ណោះក្នុងចំណោមអ្នកតំណាងរាស្ត្រទាំង325នាក់ដែលមានវត្តមាននៅក្នុងសភានោះយើងនឹងជូនបទអន្តរាគមន៍លម្អិតពីរឿងនេះនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃក្នុងពេលបន្តិចទៀតយើងឆ្លងមកប្រទេសថៃក្បែរខាងកម្ពុជាវិញយោងតាមការផ្ដល់ព័ត៌មានរបស់នគរបាលថៃមេដឹកនាំសំខាន់ម្នាក់នៃក្រុមអ្នកប្រឆាំងនឹងការធ្វើរដ្ឋប្រហារយោធាថៃដែលបានធ្វើសកម្មភាពប្រឆាំងតាមប្រព័ន្ធអ៊ីនធឺណិតអាចនឹងប្រឈមមុខជាមួយនឹងការផ្ដន្ទាទោសឲ្យជាប់ពន្ធនាគាររយៈពេល14ឆ្នាំមុំពិសីជូនព័ត៌មានជនជាប់ចោទឈ្មោះសម្បត្តិប៊ុនកាម៉ាណុងត្រូវបានគេឃុំខ្លួនបណ្ដោះអាសន្នអស់រយៈពេល1សប្តាហ៍កន្លងមកហើយបើតាមសម្ដីរបស់នាយអធិការនគរបាលថៃម្នាក់ជនជាប់ចោទត្រូវបានចាប់ខ្លួនពីបទញុះញង់បង្កឲ្យមានចលាចលនិងអស្ថិរភាពសង្គមទោសនេះអាចនឹងត្រូវផ្ដន្ទាទោសឲ្យជាប់ពន្ធនាគាររយៈពេល7ឆ្នាំមន្ត្រីម្នាក់នេះបន្តថាលើសពីនេះទៀតជនជាប់ចោទអាចនឹងប្រឈមនឹងទោស5ឆ្នាំទៀតពីបទផ្សព្វផ្សាយព័ត៌មានមិនពិតតាមប្រព័ន្ធអ៊ីនធឺណិតហើយនឹងទោស2ឆ្នាំទៀតពីបទគេចវេះមិនព្រមចូលខ្លួនតាមការកោះហៅរបស់អំណាចយោធាគូរំលឹកផងដែរថាលោកសម្បត្តិប៊ុនកាម៉ាណុងស្ថិតក្នុងចំណោមបណ្ដាអិសរាជជននយោបាយថៃដែលអំណាចយោធាបានធ្វើការកោះហៅឲ្យចូលខ្លួនបន្ទាប់ពីរដ្ឋប្រហារកាលពីថ្ងៃ22ឧសភាក្នុងចំណោមអ្នកដែលបានចូលខ្លួនតាមការកោះហៅមានដូចជាលោកស្រីយីងឡាក់ឈីណាវ៉ាត្រាអតីតនាយករដ្ឋមន្ត្រីជាដើមត្រូវបានយោធាដោះលែងមកវិញហើយដោយតម្រូវឲ្យអិសរាជជនទាំងនោះសន្យាថាឈប់ធ្វើនយោបាយតទៅទៀតដោយឡែកលោកសម្បត្តិប៊ុនកាម៉ាណុងមិនបានចូលខ្លួនទេហើយបានបន្តការប្រឆាំងតាមប្រព័ន្ធអ៊ីនធឺណិតលោកត្រូវបានយោធាចាប់ខ្លួននៅភូមិអាគ្នេយ៍ក្រុងបាងកកកាលពីថ្ងៃប្រហ័សសប្តាហ៍មុនអង្គការ Human Rights Watch បានហៅការចាប់ខ្លួននេះថាជាការតាមប្រមាញ់មនុស្សដែលប្រឆាំងនឹងខ្លួនរបស់របបសឹកថៃហើយថាសាវនាការផ្ដន្ទាទោសនេះនឹងគ្មានតម្លៃយុត្តិធម៌នោះទេអិសរាជជននយោបាយថៃម្នាក់ទៀតដែលប្រឈមនឹងការកាត់ទោសដែរគឺលោកចតុរង្គចៃសាងអតីតរដ្ឋមន្ត្រីក្រសួងអប់រំលោកអតីតរដ្ឋមន្ត្រីរូបនេះត្រូវបានយោធាចាប់ខ្លួនក្រោមក្រសែភ្នែករបស់អ្នកសារព័ត៌មានអន្តរជាតិជាច្រើនអ្នកបន្ទាប់ពីគាត់បានធ្វើការរិះគន់ដោយចំទៅលើការធ្វើរដ្ឋប្រហាររបស់ក្រមយោធាក្រោយមកយោធាបានដោះលែងគាត់មកវិញប៉ុន្តែគាត់នៅតែប្រឈមនឹងទោសជាប់ពន្ធនាគារ2ឆ្នាំដោយសារតែគាត់មិនបានចូលខ្លួនតាមការកោះហៅអ្នកវិភាគទូទៅកំពុងសង្ស័យថាអំណាចសឹកថៃកំពុងតែធ្វើប្រតិបត្តិការតាមកំចាត់ពួកអ្នកនយោបាយនិងបញ្ញវន្តនានាដែលមាននិន្នាការនិយមក្រុមគ្រួសារលោកថាក់ស៊ីនដោយមិនឲ្យពួកអ្នកទាំងនោះវិលមកជន់ឆាកនយោបាយវិញជាដាច់ខាតចុងបញ្ចប់នៃព័ត៌មានអន្តរជាតិគឺនិយាយពីនាយករដ្ឋមន្ត្រីនេប៉ាល់លោកនាយករដ្ឋមន្ត្រីនេប៉ាល់ដែលមានឈ្មោះថាស៊ូស៊ីលកូរ៉ាឡានឹងធ្វើដំណើរទៅសហរដ្ឋអាមេរិកនៅសប្តាហ៍ក្រោយដើម្បីពិនិត្យមើលថាតើលោកមានបញ្ហាសុខភាពដោយសារជំងឺមហារីកឬក៏របេងបន្ទាប់ពីគ្រូពេទ្យរកឃើញដុំមួយនៅលើសួតរបស់លោកនេះបើយោងតាមគ្រូពេទ្យរបស់លោកនាយករដ្ឋមន្ត្រីនិយាយនៅថ្ងៃប្រហ័សនេះលោកនាយករដ្ឋមន្ត្រីដែលមានអាយុ75ឆ្នាំរូបនេះធ្លាប់ទទួលរងជំងឺមហារីកអណ្ដាតម្ដងរួចមកហើយកាលពី8ឆ្នាំមុនដោយសារតែលោកមានទម្លាប់ជក់បារីច្រើនវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានជាខេមរៈភាសារបស់វិទ្យុបារាំងអន្តរជាតិ RFE ជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិភ្ញៀវប្រចាំថ្ងៃដែលរៀបចំជូនដោយវ៉ាសំណប់នៅថ្ងៃនេះសំណប់បានសម្ភាសជាមួយលោកហ៊ុនម៉ានីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាបទសម្ភាសនៅក្នុងរាត្រីនេះគឺផ្ដោតលើការរៀបចំសមាហរណកម្មអាស៊ានឆ្នាំ2015របស់យុវជនកម្ពុជាក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលមានបទអន្តរាគមន៍ពីឈៀងបុប្ផាជំវិញភាពវឹកវរនៅប្រទេសអ៊ីរ៉ាក់
បន្តមកទៀតលោកអ្នកនាងនៅបានស្ដាប់នីតិបទយការៀបចំជូនដោយឯមៀកដែលនិយាយអំពីកុមារអនាថាម្នាក់កំពុងលេងក្នុងមណ្ឌលដើម្បីភាពញញឹមនៃកុមារនិងនៅចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានីតិខ្ញុំនិយាយពីភាសានៅសប្តាហ៍នេះហើយសម្បត្តិសូមលើកឡើងអំពីការវិវត្តនៃបច្ចេកវិទ្យាផ្នែកព័ត៌មានវិទ្យានិងទំនាក់ទំនងភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅថ្ងៃប្រហ័សនេះគឺលោកហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជានៅថ្ងៃទី12មិថុនានេះសហភាពសហព័ន្ធយុវជនកម្ពុជារួមជាមួយក្រសួងការបរទេសក្រសួងពាណិជ្ជកម្មនិងក្រសួងអប់រំយុវជននិងកីឡាបានរៀបចំវេទិកាសំណួរចម្លើយស្ដីពីកាលានុវត្តភាពនិងបញ្ហាប្រឈមនានារបស់អាស៊ាននិងសហគមន៍អាស៊ានដោយមានការចូលរួមពីនិស្សិតមកពីសាកលវិទ្យាល័យនានាសរុបជាង 3,000 នាក់លោកហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាបានលើកឡើងថាការចូលទៅក្នុងសមាហរណកម្មអាស៊ានរបស់កម្ពុជានៅឆ្នាំ2015ខាងមុខនេះមិនមែនជារឿងគួរឲ្យភ័យខ្លាចនោះទេតែគឺជាការប្រែក្លាយបញ្ហាប្រឈមនានាទៅជាឱកាសមួយសម្រាប់ប្រទេសកម្ពុជាជាមួយនឹងនេះសូមស្ដាប់បទសម្ភាសន៍រវាងវ៉ាសំណាប់ជាមួយនឹងលោកហ៊ុនម៉ាណីដូចតទៅអាដាមនៅថ្ងៃនេះសហភាពសហព័ន្ធយុវជនកម្ពុជាសហការជាមួយនឹងក្រសួងការបរទេសក៏ដូចជាក្រសួងពាណិជ្ជកម្មនិងក្រសួងអប់រំបានរៀបចំឲ្យមានវេទិកាជួបជាមួយនិស្សិតដើម្បីរៀបចំវេទិកាឆ្លងសំណួរតាក់ទងទៅនឹងចំណេះដឹងអាស៊ានតើកម្មវិធីនេះធ្វើឡើងនៅក្នុងគោលបំណងយ៉ាងណាហើយនៅផ្ដល់សារៈសំខាន់យ៉ាងណាអាដាមអរគុណច្រើនជាបឋមគឺខ្ញុំសូមអនុញ្ញាតថ្លែងអំណរគុណឆ្លៀវការនេះថ្លែងអំណរគុណដល់ក្រសួងឯកឧត្តមបកហៅនំហុងក៏ដូចជាឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថលហើយនិងឯកឧត្តមរដ្ឋមន្ត្រីហងជួនអរុនដែលបានផ្ដល់ឱកាសឲ្យសហភាពសហព័ន្ធយុវជនកម្ពុជាក្នុងការរៀបចំវេទិកានេះនិងកម្មវិធីសម្ដែងសម្ដាលនេះដែលមានសារៈសំខាន់ចំពោះយុវជនយើងផងហើយជាពិសេសជាមួយប្រតិបត្តិការជាក់ស្ដែងរបស់រាជរដ្ឋាភិបាលក្នុងកិច្ចការអាស៊ានផងកត្តាចម្បងដែលយើងបានជួបជុំគ្នានេះគឺដើម្បីឲ្យថ្នាក់ដឹកនាំទាំង3គាត់មួយគឺគាត់ជាប្រធានក្រុមប្រឹក្សានយោបាយហើយនឹងសន្តិសុខរបស់អាស៊ានឯកឧត្តមបកហៅនំហុងប្រធានក្រុមប្រឹក្សាសេដ្ឋកិច្ចអាស៊ានរបស់កម្ពុជាគឺឯកឧត្តមសុនចន្ទថលហើយនឹងប្រធានក្រុមប្រឹក្សាខាងផ្នែកសង្គមហើយនឹងវប្បធម៌របស់អាស៊ានគឺឯកឧត្តមហងជួនអរុនមកធ្វើបទបង្ហាញពាក់ព័ន្ធនឹងអ្វីដែលជាការងាររបស់គាត់ពាក់ព័ន្ធនឹងការវិវត្តចុងក្រោយនៃកិច្ចប្រជុំអាស៊ានក្តីក៏នៅក្នុងក្របខ័ណ្ឌអាស៊ានក្តីចំពោះឲ្យយុវជនយើងបានទទួលបទពិសោធន៍ក៏ដូចជាមេរៀនបច្ចុប្បន្នភាពនៃអ្វីដែលរាជរដ្ឋាភិបាលកំពុងតែធ្វើប្រធានបទនៅក្នុងថ្ងៃនេះគឺសហគមន៍អាស៊ានបញ្ហាប្រឈមនិងកលានុវត្តភាពការឱកាសហើយនឹងកលានុវត្តភាពនេះគឺយុវជនយើងត្រូវការទី1គឺទទួលស្គាល់ត្រូវរៀនសូត្របន្ថែមនឹងអ្វីដែលជាការងារពាក់ព័ន្ធនឹងអាស៊ានពីប្រវត្តិសាស្ត្ររបស់អាស៊ានដែលកន្លងមកតើកម្ពុជាបានចំណេញអត្ថប្រយោជន៍យ៉ាងណាខ្លះហើយប្រជាពលរដ្ឋកម្ពុជាបានចំណេញអត្ថប្រយោជន៍យ៉ាងណាខ្លះដល់ក្នុងការចូលជាសមាជិករបស់អាស៊ានទី2គឺត្រូវដឹងពីបច្ចុប្បន្នភាពហើយការស្គាល់ហើយនឹងទទួលបាននៃព័ត៌មានជាក់លាក់នេះវាជំរុញឲ្យយុវជនយើងដែលជាសសរទ្រូងនៃប្រទេសជាតិនៅអនាគតនេះអាចថ្លឹងថ្លែងរៀនសូត្របន្ថែមដើម្បីគាត់អាចពិចារណាហើយនឹងអាចមានទស្សនៈមួយទៅខាងមុខថែមទៀតដោយសារគាត់មានការត្រូវការចូលរួមចំណែកទទួលខុសត្រូវលើជោគវាសនារបស់ប្រទេសជាតិតែអ្វីដែលជាកលានុវត្តភាពក្នុងការចូលសហគមន៍សេដ្ឋកិច្ចអាស៊ាន2015ហើយនឹងអ្វីដែលជាបញ្ហាប្រឈមហើយការទទួលព័ត៌មានហើយការវិតម្លៃថាអ្វីដែលជាកលានុវត្តភាពហើយនឹងអ្វីដែលជាការប្រឈមធ្វើឲ្យយើងអាចមានធនមួយគ្រប់គ្រាន់ដើម្បីចូលរួមចំណែកធ្វើយ៉ាងណាបង្វិលជំរុញឲ្យបន្ថែមអ្វីដែលជាកលានុវត្តភាពរបស់កម្ពុជានៅក្នុងការចូលសហគមន៍អាស៊ានហើយនឹងត្រៀមខ្លួនធ្វើយ៉ាងណាឲ្យកែឬក៏កាត់បន្ថយនៃការប្រឈមរបស់កម្ពុជាចំហរបស់កម្ពុជាក្នុងការចូលសហគមន៍អាស៊ានទៅជាកលានុវត្តភាពបន្ថែមទៀតអាដាមក្រោយពីបានធ្វើវេទិកានៅព្រឹកមិញនេះទៅតើអ្វីជាលទ្ធផលដែលយើងបានប្រមូលបានពីវេទិកានៅថ្ងៃនេះអាដាមខ្ញុំគិតថាកត្តាដែលចម្បងជាងគេដែលយើងបានសង្កេតឃើញជាពិសេសនៅក្នុងការមកដល់ពេលវេលាចុងក្រោយនេះហើយអ្វីដែលយើងចង់បានមែនទែនពីវេទិកានេះគឺការឡើងសួរហើយនឹងបច្ចេកមតិរបស់យុវជនហើយក្នុងនោះយើងគឺបានឃើញថាសំណួររបស់គាត់មានភាពស៊ីជម្រៅមានភាពបង្ហាញថាគាត់បានយកចិត្តទុកដាក់ខ្ពស់ចំពោះបទបង្ហាញរបស់ថ្នាក់ដឹកនាំទាំង3ហើយតាមរយៈ
សំណួររបស់គាត់យើងអាចសន្និដ្ឋានបានថាគាត់មានការយកចិត្តទុកដាក់មានការទទួលខុសត្រូវហើយចង់ដឹងស្វែងយល់បន្ថែមនៃអ្វីដែលជាកីឡាអនុវត្តភាពហើយនឹងជាអ្វីដែលគឺអនាគតក្នុងដំណាក់កាលជំហររបស់កម្ពុជាក្នុងសហគមន៍អាស៊ាននៅខាងមុខនេះទេហើយខ្ញុំគិតថានេះវាបង្ហាញនៃសក្តានុពលរបស់ធនធានមនុស្សរបស់កម្ពុជាហើយជាពិសេសយុវជនកម្ពុជាយើងពោពេញដោយសក្តានុពលហើយមានជំនឿទុកចិត្តហើយត្រូវផ្ដល់ឱកាសឲ្យគាត់រៀនសូត្របន្ថែមហើយពង្រឹងនៅចំណេះវិជ្ជារបស់គាត់បន្ថែមអាដាមដែលយើងនិយាយអំពីកីឡាអនុវត្តភាពអាស៊ាននិងការសមាហរណកម្មអាស៊ាននៅឆ្នាំ2015ហ្នឹងនិងបញ្ហាប្រឈមតើនៅក្នុងវេទិកានេះយើងបានរំលេចអំពីបញ្ហាប្រឈមយ៉ាងដូចខ្លះសម្រាប់ការព្រួយបារម្ភនៅពេលការចូលទៅក្នុងសមាហរណកម្មអាស៊ានហ្នឹងអាដាមតាមលក្ខណៈការបទបង្ហាញនេះគឺថ្នាក់ដឹកនាំទាំង3គាត់បានឆ្លុះបញ្ចាំងហើយខ្ញុំសូមថាលើកជាបញ្ហាគោលដែលគាត់បានលើកឡើងនៅក្នុងវិស័យនីមួយៗនោះដោយសារបើសិនជាបកស្រាយមកវិញវាមានការច្រើនបញ្ហានយោបាយហើយសន្តិសុខក៏មានការប្រឈមហើយនឹងមានកីឡាអនុវត្តភាពហើយយើងបានឃើញហើយកន្លងមកនៅក្នុងខាងការដំណោះស្រាយសមុទ្រចិនខាងត្បូងក្តីគឺចំហរបស់កម្ពុជាហើយជាពិសេសនៅក្នុងអាស៊ានតែយើងគឺការរកដំណោះស្រាយដោយសន្តិវិធីចំពោះភាគីដែលមានចំនួនចំពោះការបបិសោតនៃការប្រឈមជាមួយសមាហរណកម្មអាស៊ានហើយជាពិសេសនឹងសហគមន៍សេដ្ឋកិច្ចអាស៊ាននោះគឺ connectivity បានន័យថាហេតុថាការអភិវឌ្ឍក្នុងហេដ្ឋារចនាសម្ព័ន្ធដើម្បីធ្វើយ៉ាងណាឲ្យសហគមន៍អាស៊ាននេះវាទៅជាក្រុមគ្រួសារតែមួយហើយមានការបណ្ដាញប្រព័ន្ធជាប់គ្នាហើយធ្វើយ៉ាងណាឲ្យសហគមន៍អាស៊ាននេះវាទៅជាប្លុកទីផ្សារមួយដែលមានឥទ្ធិពលហើយមានភាពតាក់ទាញforeign FDI ចូលមកក្នុងប្រទេសឲ្យការវិនិយោគទុនមកខាងក្រៅមកក្នុងតំបន់ហើយជាពិសេសបង្កើននៃកីឡាអនុវត្តភាពហើយនឹងភាពតាក់ទាញរបស់កម្ពុជានៅឲ្យបរទេសវិស័យឯកជននៅលើពិភពលោកមកវិនិយោគនៅក្នុងប្រទេសកម្ពុជារបស់យើងចំពោះវិស័យអប់រំហើយដែលវិស័យសង្គមហើយនឹងវប្បធម៌នេះគឺអាយដាមហងជួនអរុនហើយក៏ដូចជាយុវជនយើងដែលបានលើកឡើងភាគច្រើននោះគឺតើយុវជនយើងត្រូវត្រៀមខ្លួនយ៉ាងណាហើយការត្រៀមខ្លួននេះហើយការប្រឈមគឺវាផ្អែកទៅលើការគម្លាតដោយសារប្រទេសយើងមានកត្តាប្រវត្តិសាស្ត្រដែលជាចម្បងដែលយើងមិនអាចកាត់ផ្ដាច់បាននោះគឺវិស័យអប់រំនៅក្នុងដំណាក់កាលបច្ចុប្បន្ននៅជំរុញលើការកើនឡើងបន្ថែមទៀតហើយនឹងគឺការកែតម្រង់ស៊ីជម្រៅបន្ថែមទៀតដោយសារហេតុអីហើយវិស័យអប់រំមួយជាកត្តាមួយដែលត្រូវជាកត្តាចម្បងដើម្បីត្រៀមខ្លួនយុវជនយើងដើម្បីឲ្យកាត់បន្ថយនៃគម្លាតនៃបញ្ញារវាងយុវជនកម្ពុជាក៏ដូចជាសមាជិកអាស៊ានដទៃថែមទៀតហើយអាយដាមហងជួនអរុនក៏បានលើកឡើងនៃវិធានការជាក់លាក់តែម្ដងដែលគាត់កំពុងតែធ្វើការកែតម្រង់ស៊ីជម្រៅនៅក្នុងវិស័យអប់រំនេះក្នុងជំរុញធ្វើយ៉ាងណាទាំងគ្រូទាំងសិស្សហើយទាំងការរៀនសូត្រគឺត្រូវមានលក្ខណៈការរុញឡើងនៅគុណភាពហើយក្នុងនោះផងដែរគឺត្រូវត្រៀមខ្លួនឲ្យយុវជនយើងមិនត្រឹមតែអាចប្រឡងប្រជែងនៅក្នុងទីផ្សារកម្ពុជាទេក៏ប៉ុន្តែអាចធ្វើប្រឡងប្រជែងស្មើសិទ្ធិស្មើភាពហើយអាចមានភាពគ្រប់ដណ្ដប់ទៅជាមួយនឹងធនធានមនុស្សនៅក្នុងតំបន់ផងដែរជាក់ស្ដែងគឺយើងនឹងមានការខំប្រឹងប្រែងយើងត្រូវការជំហានវែងឆ្ងាយដើម្បីអនុវត្តហើយនឹងសម្រេចបានទាំងអស់នោះក៏ប៉ុន្តែវាអ្វីដែលជាកត្តាសំខាន់គឺយើងបានទទួលស្គាល់នៅបញ្ហាយើងរកដំណោះស្រាយហើយវិស័យអប់រំជាកត្តាមួយគួបផ្សំទាំងអស់តែម្ដងគ្រប់ដំណប់ទាំងអស់តែម្ដងដែលត្រូវបណ្ដុះធនធានមនុស្សយើងដើម្បីឲ្យអាចប្រឡងប្រជែងនៅក្នុងតំបន់បានអាដាមតើនៅពេលដែលប្រទេសកម្ពុជាចូលជាសមាហរណកម្មអាស៊ានឆ្នាំ2015ហ្នឹងតើអាដាមគិតថាវិស័យអ្វីដែលអាចជាបញ្ហាប្រឈមជាងគេនៅក្នុងសហគមន៍អាស៊ានដែលយើងចូលទៅពិបាកណាស់ខ្ញុំគិតថាចំពោះនេះគឺមានវិស័យច្រើនដែលនឹងជួបប្រទះក៏ប៉ុន្តែក្នុងនោះគឺគណៈធិបតីហើយវាគ្មិនទាំង3ក៏បានលើកឡើងដែរគឺក្នុងនោះគឺកម្លាំងពលកររបស់កម្ពុជាដោយសារសហគមន៍អាស៊ាននឹងផ្ដាច់ចោលនៃសមាហរណកម្មអាស៊ាន2015នេះគឺនឹងមាន free flow of labor បានន័យថាកម្លាំងពលកម្មទៅណាក៏បានសេរីហើយនៅក្នុងនោះគឺការប្រឡងប្រជែងចំពោះពលកម្មនេះគឺត្រូវការយកចិត្តទុកដាក់ហើយជាពិសេសក្នុងលក្ខណៈវិស័យអប់រំវិជ្ជាជីវៈហើយនឹងការគម្លាតរវាងអាស៊ាន6ដែលជាអាស៊ានដែលមានភាពជឿនលឿនជាងអាស៊ាន4ថ្មីនេះគឺជាកត្តាមួយមិនមែនជាបញ្ហារបស់ត្រឹមតែកម្ពុជាទេតែបញ្ហាក្នុងប្រទេសជាសមាជិកអាស៊ានមួយចំនួនថែមទៀតក្នុងការប្រឡងប្រជែងធ្វើយ៉ាងណាឲ្យ
ឲ្យយើងត្រូវត្រៀមខ្លួនដើម្បីឲ្យពួកគាត់អាចប្រឡងប្រជែងបានដោយមានសមត្ថភាពអាដាមវេទិកានេះឃើញថាមានការជជែកច្រើនអំពីការដណ្ដើមទីផ្សារការងារនៅពេលដែលកម្ពុជានឹងចូលទៅក្នុងសមាហរណកម្មអាស៊ាននោះតើនេះជាបញ្ហាដែរឬទេអាដាមខ្ញុំគិតថាទីផ្សារការងារនឹងជាបញ្ហាមួយក៏ប៉ុន្តែគឺយើងមកដល់បច្ចុប្បន្ននេះគឺមិនអាចដឹងថាជាបញ្ហាឬក៏ជាឱកាសទាំងស្រុងនោះទេព្រោះថាពេលដល់សមាហរណកម្មហើយនៅសហគមន៍សេដ្ឋកិច្ចអាស៊ាន2015នឹងបានកើតឡើងគឺនឹងមានកត្តាច្រើននៅក្នុងបច្ចុប្បន្ននេះយើងអាចមើលឃើញដូចជាឱកាសឬក៏ជាការប្រឈមក៏ប៉ុន្តែយើងក៏ត្រូវថ្លឹងថ្លែងឲ្យបានច្បាស់ថាជាកត្តាណាដែលជាការឱកាសហើយនឹងជាបញ្ហានោះដែលជាការប្រឈមតែអាដាមគិតថាជាកត្តាប្រឈមឬក៏ជាឱកាសរបស់កម្ពុជាវិញខ្ញុំគិតថាវាបញ្ហាត្រង់ថានេះជាយើងមិនអាចគ្រប់ដណ្ដប់យកជាបញ្ហាមួយរួមទេទីផ្សារការងារនឹងអាចបែងចែកជាវិស័យខុសៗគ្នាដែលវិស័យមួយចំនួនដូចជាខាងវិស័យកសិកម្មឬក៏មួយចំនួនគឺកម្ពុជាយើងអាចមានប្រៀបហើយមានការប្រឡងប្រជែងប្រៀបលើគេឱកាសអញ្ចឹងជាឱកាសហើយនឹងបញ្ហាមួយចំនួនទៀតដូចជា skill labor គឺអាចនឹងមានជាបញ្ហាប្រឈមអញ្ចឹងគឺខ្ញុំគិតថាមកដល់បច្ចុប្បន្នភាពនេះគឺវាមានកត្តាច្រើនតែបើសិនជាយើងត្រៀមខ្លួនក្នុងលក្ខណៈជាបុគ្គលហើយនឹងវិធានការរួមជាមួយរាជរដ្ឋាភិបាលទាំងស្រុងគឺបញ្ហាប្រឈមមួយចំនួនក៏យើងអាចបង្កើតទៅជាឱកាសរបស់យើងផងដែរអរគុណច្រើនអរគុណច្រើនកម្មវិធីនេះសហការឧបត្ថម្ភដោយឱសថគីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់អ៊ីបុយសម្រាប់ព្យាបាលហើមក្រិចថ្លោះកម្ពុជា Live ក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតទី1នៅកម្ពុជាស៊ីម៉ង់អិនទ្រីពេជ្រស៊ុបភឺរឹងស៊ុបភឺជាប់និងរមណីយដ្ឋានណាតាយ៉ាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នកព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅប្រទេសអ៊ីរ៉ាក់ពួកជីហាតមកពីក្រុមអ៊ីស្លាមជ្រុលនិយមរដ្ឋអ៊ីស្លាមអ៊ីរ៉ាក់និងលវង់បានសម្រុកវាយប្រហារទៅលើកងទ័ពរដ្ឋាភិបាលយ៉ាងចាស់ដៃបន្ទាប់ពីវាយយកបានទីក្រុងធំទី2របស់អ៊ីរ៉ាក់កាលពីថ្ងៃអង្គារពួកឧទាមជីហាតកំពុងតែសម្រុកវាយយករដ្ឋធានីបាដាតនៅថ្ងៃប្រហ័សនេះក្រុមអ៊ីស្លាមជ្រុលនិយមបានវាយដណ្ដើមកាន់កាប់ទីក្រុងមួយដែលស្ថិតនៅប្រមាណតែជាង90គីឡូម៉ែត្រពីរដ្ឋធានីបាដាតតែប៉ុណ្ណោះដូច្នេះនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅថ្ងៃនេះយើងមានអន្តរាគមន៍ពីឈៀងបុប្ផាជុំវិញភាពវឹកវរនៅប្រទេសអ៊ីរ៉ាក់ជំរាបសួរបុប្ផាចាស់ជំរាបសួរភារីបុប្ផាដំបូងខ្ញុំចង់ដឹងថាតើក្រុមអ៊ីស្លាមជ្រុលនិយមដែលកំពុងតែសម្រុកចង់វាយយកទីក្រុងបាដាតនោះគឺជានរណាហើយតើក្រុមនេះមានយុទ្ធសាស្ត្រពិសេសយ៉ាងដូចម្តេចបានជាអាចវាយដណ្ដើមយកទីក្រុងនិងខេត្តជាច្រើនរបស់រដ្ឋាភិបាលមកគ្រប់គ្រងនៅក្នុងរយៈពេលយ៉ាងឆាប់រហ័សយ៉ាងដូចនេះចាស់ភារីក្រុមអ៊ីស្លាមជ្រុលនិយមដែលមានឈ្មោះថារដ្ឋអ៊ីស្លាមអ៊ីរ៉ាក់និងលឺវង់គឺគ្មាននរណាក្រៅតែពីក្រុមជីហាតដែលធ្លាប់ចាប់ខ្លួនទៅនឹងបណ្ដាញអាល់កៃដាទេក្រុមនេះគឺថាមានចាប់កំណើតនៅក្នុងទឹកដីអ៊ីរ៉ាក់នៅឆ្នាំ2006និងមានសមាជិកប្រដាប់អាវុធចន្លោះពី3000ទៅ5000នាក់តាំងពី6ខែមកហើយក្រុមអ៊ីស្លាមជ្រុលនិយមមួយនេះបានវាយកាន់កាប់តំបន់ភាគខាងជើងប្រទេសអ៊ីរ៉ាក់ពលគឺតំបន់ដែលស្ថិតនៅជាប់ព្រំដែនជាមួយនឹងប្រទេសស៊េរីពួកជីហាតរបស់ក្រុមរដ្ឋអ៊ីស្លាមអ៊ីរ៉ាក់និងលឺវង់នេះគឺទើបតែមានឈ្មោះបោះសម្លេងបង្ហាញមុខនៅក្នុងពេលដែលសង្គ្រាមស៊ីវិលនៅប្រទេសស៊េរីនឹងផ្ទុះឡើងក្រុមនេះគឺថាធ្លាប់បានចូលរួមគៀកស្មារប្រយុទ្ធជាមួយនឹងក្រុមជីហាតអាល់ស្រាហើយនឹងក្រុមអ៊ីស្លាមផ្សេងទៀតរបស់ចលនាប្រឆាំងស៊េរីសេរីដែលកំពុងតែប្រឆាំងទៅនឹងរដ្ឋាភិបាលរបស់លោកបាសាអាល់អាសាដក៏ប៉ុន្តែក្រោយមកដោយសារតែមិនសូវចុះសម្រុងគ្នាជាមួយនឹងក្រុមជីហាតអាល់ស្រាដែលជាក្រុមអ៊ីស្លាមជ្រុលនិយមមេធៀងរបស់បណ្ដាញអាល់កៃដាហើយនឹងដោយសារតែទ័ពរបស់រដ្ឋាភិបាលស៊េរីនឹងតស៊ូប្រយុទ្ធខ្លាំងពេកនោះគឺថាក្រុមរដ្ឋអ៊ីស្លាមអ៊ីរ៉ាក់និងលឺវង់នោះក៏បានងាកបែរមកប្រយុទ្ធនឹងរដ្ឋាភិបាលអ៊ីរ៉ាក់វិញម្ដងរដ្ឋាភិបាលអ៊ីរ៉ាក់ភារីរបស់លោកនាយរដ្ឋមន្ត្រីនូរីអែលម៉ាលីគីនឹងគឺថាផុយស្រួយមិនសូវរឹងមាំដូចជារដ្ឋាភិបាលប្រធានាធិបតីស៊េរីទេរដ្ឋាភិបាលអ៊ីរ៉ាក់បច្ចុប្បន្នគឺថាកំពុងតែបែកបាក់គ្នាហើយនឹងកំពុងតែរងស៊ីក្នុងដោយសារតែរឿងពុករលួយចលនាប្រឆាំងរដ្ឋាភិបាលក៏មានកាន់តែច្រើនបន្ទាប់ពីក្រុមនីកាយស៊ូនីតនឹងគឺទទួលបានរងការបង្ក្រាបពីក្រុមឈីអ៊ីតដែលជាក្រុមរបស់រដ្ឋាភិបាលបច្ចុប្បន្នក្រុមជីហាតតែមួយភារីគឺថាมันអាចវាយឈ្នះទៅលើទាហានរដ្ឋាភិបាលអ៊ីរ៉ាក់បានទេក៏ប៉ុន្តែពួកជីហាតនៅអ៊ីរ៉ាក់នឹងបានឆ្លៀតយករឿងពុករលួយរបស់រដ្ឋាភិបាលហើយនឹងការស្អប់ខ្ពើមពីសំណាក់ក្រុមនិកាយស៊ូនីតនៅទៅលើរដ្ឋាភិបាលនឹងដើម្បីទាក់ទាញប្រមូលក្រុមដែលប្រឆាំងរដ្ឋាភិបាលដើម្បីឲ្យពួកគេទាំងនោះចូលមករួមប្រយុទ្ធជាមួយខ្លួនឬក៏បញ្ចុះបញ្ចូលមិនឲ្យប្រយុទ្ធតដៃក៏អាចថាបានជាក់ស្ដែងភារីយោងតាមសាក្សីគឺថាក្រុមជីហាតវាយដណ្ដើមកាន់កាប់ទីក្រុងម៉ូស៊ូលទីក្រុងធំទី2របស់អ៊ីរ៉ាក់បានយ៉ាងស្រួលកាលពីថ្ងៃអង្គារក៏ដោយសារតែពួកទាហានហើយនិងប៉ូលីសនឹង
បានបាក់ទ័ពរត់ចោលជួរចោលទីតាំងប្រយុទ្ធហើយនឹងបណ្ដោយឲ្យពួកឧទាមនឹងវាយដណ្ដើមកាន់កាប់ទីស្នាក់ការឬក៏បន្ទាយដែលមានផ្ទុកទៅដោយសភាវុធហើយនឹងឯកសារកងទ័ពមួយវិញទៀតភេរីត្រូវដឹងថាក្រុមជីហាតនៅអ៊ីរ៉ាក់មួយនេះក៏កំពុងតែមានលុយច្រើនបានមកពីការវាយកាន់កាប់តំបន់ព្រែងនិងសម្បូរទៅដោយក្រុមប្រយុទ្ធដែលមានស្នាដៃច្រើនតាមអ្នកតាមដាននយោបាយអ៊ីរ៉ាក់គឺថាមានពួកអតីតទាហាននិងប៉ូលីសអ៊ីរ៉ាក់ជាច្រើនដែលមានជំនាញជាច្រើនរយនាក់នោះដែលធ្លាប់បម្រើការនៅក្នុងកងទ័ពឬក៏ប៉ូលីសនៅសម័យរបស់លោកសាដាមហ៊ូសេននឹងបានទៅចុះចូលជាមួយនឹងក្រុមជីហាតអ៊ីរ៉ាក់បន្ទាប់ពីរដ្ឋាភិបាលអ៊ីរ៉ាក់បច្ចុប្បន្ននឹងថ្មីនឹងមិនបានគិតគូរផ្ដល់ការងារឲ្យពួកគេនៅក្រៅការដួលរលំរបស់របបសាដាមហ៊ូសេនត្រូវដឹងថានៅក្នុងរបបរបស់ខ្លួនលោកសាដាមហ៊ូសេនបានបង្កើតទ័ពជាតិប្រមាណជាង 400,000 នាក់ហើយនឹងទ័ពផ្ទាល់ខ្លួន 400,000 នាក់ផ្សេងទៀតសួរថាតើកងទ័ពទាំងអស់នោះទៅណាបន្ទាប់ពីរបបសាដាមហ៊ូសេនដួលរលំដោយសារតែសង្គ្រាមពង្រីកទឹកដីសង្គ្រាមរបស់អាមេរិកនោះច្បាស់ណាស់ថាគឺក្រុមមួយចំនួនដែលសុទ្ធតែទទួលបានការបណ្ដុះបណ្ដាលខ្ពស់ច្រើនជាងទាហានបច្ចុប្បន្នពិតជាបានទៅចុះចូលជាមួយក្រុមជីហាតនេះតែម្ដងបើថាមែនទេតើក្រុមជីហាតប្រយុទ្ធនៅអ៊ីរ៉ាក់ហ្នឹងគឺដើម្បីចង់បានអ្វីដំបូងទីមកគឺថាក្រុមជីហាតមានទិដៅបង្កើតរដ្ឋអ៊ីស្លាមមួយទៅលើប្រទេសអ៊ីរ៉ាក់ហើយនិងប្រទេសស៊េរីដោយដែលឈ្មោះរបស់ពួកគេមានចែងស្រាប់ក៏ប៉ុន្តែដោយសារតែក្រុមរដ្ឋអ៊ីស្លាមអ៊ីរ៉ាក់មានចូលរួមកាន់តែច្រើនពីក្រុមនីកាយស៊ូនីតដែលជាសត្រូវរបស់រដ្ឋាភិបាលនីកាយឈីអ៊ីតនឹងក្រុមជីហាតក៏បានពង្រីកមហិច្ឆតារបស់ខ្លួនដោយលើកនេះពួកគេចង់ប្រយុទ្ធប្រឆាំងទៅនឹងក្រុមឈីអ៊ីតនិងប្រទេសអ៊ីរ៉ង់តែម្ដងប្រយុទ្ធប្រឆាំងទៅនឹងនីកាយឈីអ៊ីតនេះគឺជាបំណងសងសឹករបស់ក្រុមនីកាយស៊ូនីតដែលតែងតែគិតថាខ្លួននឹងបានរងគ្រោះដោយសារតែរដ្ឋាភិបាលឈីអ៊ីតនៅអ៊ីរ៉ាក់មួយវិញទៀតយុទ្ធសាស្ត្រវាយដណ្ដើមយកទីតាំងប្រេងនៅក្នុងប្រទេសអ៊ីរ៉ាក់បានបញ្ជាក់យ៉ាងច្បាស់ថាក្រុមជីហាតនៅអ៊ីរ៉ាក់ចង់ប្រកួតប្រជែងជាមួយនឹងអ៊ីរ៉ង់ដែលជាប្រទេសរកស៊ីមានបានដោយសារប្រេងក្រុមជីហាតនៅអ៊ីរ៉ាក់គឺថាមិនបានទទួលការគាំទ្រច្រើនពីប្រទេសអារ៉ាប់ផ្សេងទៀតដូចជាក្រុមប្រឆាំងស៊េរីទេដូច្នេះដើម្បីអាចរស់បានហើយនឹងអាចពង្រីកវិសាលភាពឥទ្ធិពលរបស់ខ្លួនគឺថាក្រុមអ៊ីស្លាមជននិយមនៅអ៊ីរ៉ាក់នឹងចាំបាច់ត្រូវការប្រេងដើម្បីបំពាក់អាវុធដល់កងទ័ពរបស់ខ្លួននៅភេរីបើមើលទៅលើរូបភាពវាយប្រហារយ៉ាងសន្ធោសន្ធៅរបស់ក្រុមជីហាតនៅអ៊ីរ៉ាក់គឺគ្មានអ្វីអាចមករារាំងទ័ពក្រុមនេះមិនឲ្យវាយចូលក្នុងទីក្រុងបាដាតនោះទេតែនឹងមានអ្វីកើតឡើងបើសិនជាក្រុមជីហាតអាចវាយទម្លាក់រដ្ឋាភិបាលអ៊ីរ៉ាក់បច្ចុប្បន្នហើយតើអាមេរិកដែលធ្លាប់តែធ្វើសង្គ្រាមនៅអ៊ីរ៉ាក់នឹងមានប្រតិកម្មយ៉ាងណាឬមួយក៏គ្រាន់តែឈរអោបដៃមិនធ្វើអ្វីសោះជាការពិតភេរីបើមើលទៅលើកម្លាំងធនធានសភាវុធនិងយុទ្ធសាស្ត្ររបស់ក្រុមអ៊ីស្លាមជននិយមគឺថាក្រុមនេះមិនពិបាកនឹងវាយយករដ្ឋធានីបាដាតទេរហូតដល់ពេលនេះគឺថាក្រុមនេះនឹងមិនទាន់អាចសម្រុកចូលរដ្ឋធានីបានដោយសារតែទ័ពរដ្ឋាភិបាលអ៊ីរ៉ាក់នឹងបានប្រើយន្តហោះបានទប់កុំឲ្យសម្រុកចូលទីក្រុងបានតែប៉ុណ្ណោះនៅថ្ងៃនេះវិញគឺថាសភាអ៊ីរ៉ាក់ត្រូវបើកអង្គប្រជុំទៅតាមការស្នើសុំរបស់លោកនាយករដ្ឋមន្ត្រីដើម្បីដាក់ប្រទេសនៅក្នុងស្ថានភាពប្រកាសអាសន្នធ្វើដូច្នេះដើម្បីអនុញ្ញាតឲ្យកងទ័ពអ៊ីរ៉ាក់នឹងបើកប្រតិបត្តិការយ៉ាងទូលំទូលាយសម្រាប់ប្រយុទ្ធប្រឆាំងទៅនឹងចលនាអ៊ីស្លាមជននិយមក៏ប៉ុន្តែខ្វះសមាជិកចូលរួមម្យ៉ាងវិញទៀតគឺថាលោកនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់នោះបានប្រកាសអំពាវនាវឲ្យក្រុមកុលសម្ព័ន្ធមកពីក្រុមនិន្នាការសាសនាទាំងអស់ដើម្បីចូលរួមប្រយុទ្ធជាមួយនឹងរដ្ឋាភិបាលប្រឆាំងទៅនឹងក្រុមជីហាតក៏ប៉ុន្តែប្រហែលជាមិនបានលទ្ធផលទេភេរីដោយខ្ញុំបាននិយាយខាងដើមគឺថាមានក្រុមកុលសម្ព័ន្ធហើយនិងក្រុមនីកាយស៊ូនីតជាច្រើនដែលមិនសប្បាយចិត្តនិងមិនចូលចិត្តការគ្រប់គ្រងរបស់រដ្ឋាភិបាលឈីអ៊ីតបច្ចុប្បន្នហើយបើតាមមន្ត្រីសមមិនបញ្ចេញឈ្មោះរបស់សេតវិមានអាមេរិកវិញគឺថាលោកនាយករដ្ឋមន្ត្រី Nouri al-Maliki នឹងគឺធ្លាប់បានសុំទៅឲ្យអាមេរិកនឹងឲ្យមានអន្តរាគមន៍ទ័ពជាពិសេសយន្តហោះគ្មានមនុស្សបើកដើម្បីវាយប្រហារទៅលើក្រុមជីហាតក៏ប៉ុន្តែសំណើនេះត្រូវបាន Washington បដិសេធរហូតមកតាមប្រភពដដែលគឺថាលោកអូបាបានបញ្ជាក់ទៅលោកនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់ហើយថាបន្ទាប់ពីដកទ័ពអាមេរិកអស់ចេញពីទឹកដីអ៊ីរ៉ាក់នៅឆ្នាំ 2012 នឹងគឺថាអាមេរិកនឹងគ្មានបំណងចង់បញ្ជូនទ័ពជាថ្មីទៅអ៊ីរ៉ាក់ទេក៏ប៉ុន្តែយ៉ាងណាក៏ដោយ Washington បានបង្ហើបពីលទ្ធភាពពីការធ្វើអន្តរាគមន៍ទ័ពជើងអាកាសដើម្បីវាយប្រហារទៅលើក្រុមប្រដាប់អាវុធអ៊ីស្លាមជននិយមចំណែកប្រទេសអ៊ីរ៉ង់វិញដែលជាប្រទេសជិតខាងនៅអ៊ីរ៉ាក់ដែលថ្នាក់ដឹកនាំមកពីនីកាយឈីអ៊ីតនោះបានបញ្ជាក់ថាអ៊ីរ៉ង់នឹងជួយបំពាក់អាវុធនិងជួយកងទ័ពអ៊ីរ៉ាក់ដើម្បីទប់ទល់ទៅនឹងក្រុមជីហាតអ៊ីរ៉ាក់គ្រប់គ្នាគឺថាត្រូវប្រយុទ្ធទប់ទល់កុំឲ្យក្រុមជីហាតនៅអ៊ីរ៉ាក់នោះពង្រីកដែនអំណាចរបស់ខ្លួនកាន់តែខ្លាំងហើយនឹងដើម្បីកុំឲ្យពួកនេះកាន់កាប់ទីក្រុងព្រេងនៅអ៊ីរ៉ាក់បានកាលណាក្រុមជីហាតនេះដណ្ដើមកាន់កាប់អ៊ីរ៉ាក់បាននោះភេរីនោះស្ថិរភាពនៅតំបន់ដាមូពីដែលកំពុងតែរង្គោះរង្គើស្រាប់ទៅហើយដោយសារតែវិបត្តិនៅស៊េរីនឹងរឹតតែធ្លាក់ចុះអាក្រក់ប្រទេសនៅតំបន់ដាមូពីនឹងប្រឈមមុខនឹងគ្រោះថ្នាក់កាន់តែខ្លាំងប្រសិនបើក្រុមជីហាតនឹងអាចពង្រីកដែនឥទ្ធិពលរបស់ខ្លួនភេរីអរគុណបុប្ផាសម្រាប់បទអន្តរាគមន៍នៅរាត្រីនេះ
ស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកលោកអ្នកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុបារាំងអន្តរជាតិ RFE បទយូកាអតីតកុមារតាមចិញ្ចើមផ្លូវម្នាក់ដែលអាជ្ញាធរក្រុងភ្នំពេញបានប្រមូលយកទៅបណ្ដុះបណ្ដាលកំពុងស្នាក់នៅក្នុងមជ្ឈមណ្ឌលភាពញញឹមនៃកុមារស្ថិតនៅក្នុងសង្កាត់ស្ទឹងមានជ័យនៅពេលដែលកុមារជាច្រើនរូបទៀតរួមទាំងឪពុកម្ដាយរបស់ពួកគេផងត្រូវបានមជ្ឈមណ្ឌលដឹកត្រឡប់ទៅផ្ទះវិញរងចាំការវាយតម្លៃពីភ្នាក់ងារសង្គមកិច្ចសហការរវាងសាលារដ្ឋាភិបាលភ្នំពេញនិងអង្គការមិនមែនរដ្ឋាភិបាលដើម្បីសង្គ្រោះកុមារនិងជនអនាថាកំពុងប្រព្រឹត្តទៅយ៉ាងសន្សឹមយើងស្ដាប់បទយល់ការរបស់ឯមៀសាក់ខ្លះមើលមិនឃើញនៅពេលយកសាក់ខ្លះទៀតមើលអត់ឃើញនៅពេលថ្ងៃតែមនុស្សដែលត្រូវចូលសាក់គឺកំខាន់គ្របចង្កល់ហើយមិនអាចមើលឃើញសូម្បីតែទាំងយប់សូម្បីតែទាំងថ្ងៃអញ្ចឹងបើសិនជាកូនមើលអត់ឃើញអញ្ចឹងកូនបានពីប្រការហ្នឹងហើយកូនគួរតែស្ដាប់ពីរបស់អ្នកស្រីព្រោះគេមើលឃើញគេមើលពីខ្លួនយើងនេះគឺការនេះជាសម្លេងកុមារជិត150នាក់លាន់ចេញពីរោងចំហធំមួយនៅក្នុងបរិវេណនៃមជ្ឈមណ្ឌលដើម្បីភាពញញឹមនៃកុមារពួកគេកំពុងទទួលធម្មទេសនាអំពីសិល5របស់ព្រះពុទ្ធដែលលោកគ្រូរបស់ពួកគេទេសតាមបែបរូបកសោលទំនើបនៅពេលដែលកុមាររាប់រយនាក់ផ្សេងទៀតកំពុងសិក្សានៅក្នុងបន្ទប់រៀនពេលនោះកុមារាម្នាក់ស្ថិតក្នុងសម្លៀកបំពាក់សិស្សនិងមានចុងសក់ក្រហមពេញប្រេងផងដែលឆ្លងកាត់រោងនោះជាមួយភ្នាក់ងារសង្គមម្នាក់សម្ដៅមកការិយាល័យមួយនៅជាប់ខាងជើងរោងនោះសួស្ដីបងសប្បាយមិនដែរបងនៅនេះអត់អីហ៎ពេលណាស់ខាងមួយនៅហ្នឹងណាពេលទៅចំណាប់អីគាត់បាទបងអរគុណកុមារនោះឈ្មោះវិនមានអាយុ13ឆ្នាំវិនទើបបានចូលមកស្នាក់នៅកន្លែងបណ្ដុះបណ្ដាលកុមារដ៏ល្បីនេះកាលពីថ្ងៃអង្គារទី10ខែមិថុនាពលគឺពេលដែលអាជ្ញាធរក្រុងអនុវត្តសេចក្តីណែនាំរបស់សាលារាជធានីភ្នំពេញចុះថ្ងៃទី9ខែមិថុនាដែលស្នើឲ្យគណៈអភិបាលខណ្ឌទាំង12និងមន្ទីរសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទានៃរាជធានីភ្នំពេញសហការជាមួយអង្គការដៃគូនានាដើម្បីពិនិត្យជាក់ស្ដែងនិងធ្វើការប្រមូលផ្ដុំជនអនាថាកុមារអ្នកសុំទានអ្នកលក់កាសែតលក់ផ្កាតាមភ្លើងស្តុបនិងអ្នកពិការដើម្បីយកទៅអប់រំនៅតាមមណ្ឌលនិងស្វែងរកអង្គការក្រៅរដ្ឋាភិបាលដែលមានលទ្ធភាពទទួលជួយអប់រំណែនាំឲ្យបញ្ឈប់សកម្មភាពនេះខ្ញុំបានសន្ទនាជាមួយកុមារាដែលមកពីភូមិរកាស្រុកពីរាំងខេត្តព្រៃវែងរូបនេះគេលេងលោតមកលេងហុកស៊ូលេងតងលេងជីស្គីអ្នកគ្រូឲ្យលេងពេលថ្ងៃប៉ុន្តែមុនពេលចូលមកក្នុងមណ្ឌលពេលនឹងឯងនៅក្រៅមណ្ឌលឡើយធ្លាប់ពេលលេងល្បែងអញ្ចឹងអត់ទេតែនឹងរវល់ធ្វើអីដែរខ្ញុំរែចាយអញ្ចឹងહાចូលដល់នៅក្នុងនេះចាំចេញទៅវិញទេមុនបងចង់ឥឡូវអត់ចង់អញ្ចឹងបាទហេតុអីទៅនៅទីនេះស្វាយអ្នកគ្រូអត់ធ្វើអីទៀតទេរងណាអត់រងប៉ុន្តែអត់ចង់រៀនទេតាខ្ញុំចង់រៀនចង់រៀនដាក់ទីម៉ានឡើយអត់ដឹងដែរខ្ញុំខំប្រឹងថ្នមសម្លេងយ៉ាងខ្លាំងពេលដែលជជែកជាមួយវិនព្រោះកុមារម្នាក់នេះបានក្លាយជាគោលដៅរបស់អ្នកសារព័ត៌មានមុននោះមិនយូរប៉ុន្មានអ្នកសារព័ត៌មានផ្សេងទៀតបានតម្រង់មកមណ្ឌល PSE ដើម្បីជួបកុមារនោះនិងអ្នកទទួលខុសត្រូវរបស់មណ្ឌលដោយខ្លាចខ្ញុំធ្វើឲ្យក្មេងភ័យលោកទុនយឿនប្រធានក្រុមការងារសង្គមនៃមជ្ឈមណ្ឌលភាពញញឹមនៃកុមារស្ថិតនៅជាមួយពួកយើងដែរលោកបានបន្ថែមថាថ្ងៃមកដំបូងដោយសារយើងគាត់មកថ្ងៃត្រង់ថាជាម៉ោង1ជាងហើយមកដល់គឺញ៉ាំបាយទៅពេលញ៉ាំបាយហើយយើងក៏ចាប់ផ្ដើមឲ្យគាត់លេងល្បែងនៅខាងក្រៅនេះបាទទៅពេលគាត់លេងល្បែងហើយក៏យើងបានបញ្ជូនគាត់ទៅកន្លែងសម្រាប់កន្លែងស្នាក់នៅមួយយប់ព្រឹកឡើងមកយើងចាប់ផ្ដើមឲ្យគាត់ចូលទៅរៀនតែម្ដងតែអត់ក៏សម្រាប់ពាក់សិក្ខាសិក្សាបិទដើម្បីគាត់ចូលរៀនបាទអញ្ចឹងមានគាត់រៀនបាន2ថ្ងៃនៅឯសាលារាជធានីភ្នំពេញឯនោះលោកឡុងឌីម៉ង់ដែលជាអ្នកនាំពាក្យកំពុងស្ថិតក្នុងការិយាល័យរបស់គាត់ដែលពោពេញដោយសំណុំឯកសារជាច្រើននៅនឹងមុខគាត់ក៏មានដែរសេចក្តីណែនាំរបស់លោកសេងរតនៈដែលជាអភិបាលរងរាជធានីភ្នំពេញក្នុងនាមជាអ្នកនាំពាក្យទូរស័ព្ទរបស់គាត់រោជានិច្ច
ប៉ុន្តែលោកឡុងឌីម៉ង់នៅតែឆ្លៀតផ្ដល់ព័ត៌មានថាបាទយើងបានដឹងថាសាលារាជធានីពេញយើងទើបតែដឹងបានចុះហត្ថលេខាលើអនុសារណៈយោគយល់គ្នាជាមួយនឹងបណ្ដាអង្គការក្រៅរដ្ឋាភិបាលមួយចំនួនជាពិសេសអង្គការក្រៅរដ្ឋាភិបាលដែលមានជំនាញទៅផ្នែកខាងការងារសង្គមគិច្ចនេះដែលយើងបានដូចជាអង្គការមិត្តសម្លាញ់ដូចជាអង្គការដើម្បីភាពនិយមនៃកុមារនិងអង្គការដទៃទៀតដែលខ្ញុំមិនបានចាំឈ្មោះទេប៉ុន្តែសុទ្ធតែជាអ្នកដែលមានបទពិសោធន៍និងជំនាញក្នុងការគ្រប់គ្រងកុមារគ្រប់គ្រងយុវជនដែលស្ថិតនៅក្នុងស្ថានភាពលំបាកហ្នឹងដើម្បីយកមកធ្វើការអប់រំធ្វើការប្រដៅបដាលជាជីវៈដែរយើងបានត្រៀមធ្វើការរៀបចំប្រជុំមួយដែលនឹងដឹកនាំដោយលោកជំទាវអភិបាលរងរាជធានីលោកនឹងដឹកនាំការប្រជុំដើម្បីដាក់ផែនការសកម្មភាពឲ្យមានលក្ខណៈច្បាស់លាស់ដើម្បីតម្រង់ទិសនឹងការអនុវត្តសេចក្តីណែនាំនេះឲ្យបានប្រសិទ្ធភាពអញ្ចឹងទេនៅការប្រជុំនេះយើងនឹងប្រជុំក្នុងសប្តាហ៍ក្រោយមជ្ឈមណ្ឌល PSE ដែលបច្ចុប្បន្នកំពុងគាំពារកុមារចំនួន 6,800 នាក់ឲ្យបានទទួលការអប់រំចំណេះទូទៅនិងការបណ្ដុះបណ្ដាលវិជ្ជាជីវៈច្រើនមុខជំនាញពិតជាមិនទទួលទុរគតជនងាយស្រួលឡើយវិនជាកុមារម្នាក់ថែមទៀតដែលចាត់ទុកថាមានសំណាងព្រោះកុមារនេះអាចស្នាក់នៅក្នុងមណ្ឌលរហូតដល់ថ្ងៃនេះនៅពេលដែលអ្នកផ្សេងទៀតដែលអាជ្ញាធរក្រុងភ្នំពេញប្រមូលបញ្ជូនមកកាលពីថ្ងៃអង្គារនោះត្រូវបានដឹកត្រឡប់ទៅផ្ទះរបស់ពួកគេវិញអស់ហើយមុនពេលនាំខ្ញុំទៅជួបសហការីរបស់គាត់លោកពិនសារ៉ាពេជ្រដែលជាប្រធានមជ្ឈមណ្ឌលភាពញញឹមនៃកុមារបានរៀបរាប់អំពីដំណើរនៃការទទួលកុមារឲ្យចូលក្នុងមជ្ឈមណ្ឌលនោះដូចនេះថាយើងបានទទួលក្មេងៗចំនួន13នាក់ក្មេងចំនួន13នាក់និងឪពុកម្ដាយចំនួន20នាក់មិនប្រាប់ហើយ20នាក់គោលបំណងរបស់យើងនៅពេលជួបឪពុកម្ដាយពេលនោះយើងបានសួរនាំអំពីហេតុផលមួយចំនួនដែលគាត់ជីវភាពរបស់គាត់អំពីទីតាំងស្នាក់នៅហើយក្នុងនោះយើងបានពេលល្ងាចឡើងយើងបានជូនគ្រួសារទាំងអស់ទាំងឪពុកម្ដាយទាំងកូនក្មេងហ្នឹងទាំងអស់ទៅផ្ទះរបស់គាត់វិញដើម្បីស្គាល់ផ្ទះរបស់គាត់ហើយយើងនៅសល់តែក្មេងម្នាក់គត់អាយុ13ឆ្នាំដែលគាត់ស្នាក់នៅទីនេះថ្ងៃនេះព្រោះថាគាត់ជាកុមារកំព្រាគាត់អត់មានផ្ទះនៅក្នុងទេគាត់ស្នាក់នៅតាមផ្លូវតែម្ដងហើយគាត់ឃើញកន្លែងយើងភ្លាមគាត់សុំឲ្យយើងជួយគាត់ដើម្បីស្នាក់នៅហើយគាត់អត់ព្រមទៅវិញទេព្រោះថាគាត់ថាទៅគេតាមផ្លូវដូច្នេះគាត់សុំនៅទីនេះដូច្នេះយើងក៏បើកឲ្យគាត់ឲ្យម្នាក់នឹងនៅព្រោះអ្នកផ្សេងទៀតគាត់មានគ្រួសារគាត់មានផ្ទះរបស់គាត់ដូច្នេះយើងជួយទៅផ្ទះគាត់វិញហើយមកដល់ថ្ងៃនេះក្នុងពេលនេះតែម្ដងបាទថ្ងៃនេះថ្ងៃពហុជាងនេះខាងផ្នែកសង្គមរបស់យើងបានចុះទៅជាមើលគ្រួសារទាំងអស់ដែលយើងបានជួបកាលពីថ្ងៃអង្គារនោះថ្ងៃអង្គារនោះដើម្បីយើងស្រង់ព័ត៌មានអំពីជីវភាពរបស់គាត់អំពីតម្រូវការរបស់គាត់តើយើងគួរតែដាក់កុមារទៅសាលាមួយណាយើងគួរតែជួយវាម៉េចយើងរកជំនួយវិញទាំងអស់ហ្នឹងយើងទាំងសង្គមរបស់យើងកំពុងតែធ្វើការឥឡូវនេះលោកឡុងឌីម៉ង់និយាយអំពីកិច្ចសហប្រតិបត្តិការរវាងសាលារាជធានីភ្នំពេញជាមួយអង្គការមិនមែនរដ្ឋាភិបាលការដែលយើងសហការជាមួយនឹងអង្គការក្រៅរដ្ឋាភិបាលជាដៃគូនេះគឺយើងមានគោលបំណងក្នុងការឲ្យគាត់ចូលរួមចំណែកជាមួយនឹងអាជ្ញាធរយើងពីព្រោះយើងដឹងថាការសម្រេចនៃការធ្វើអ្វីមួយมันអាចជោគជ័យទេបើសិនមិនមានការចូលរួមដូច្នេះនេះជាការព្យាយាមនិងយើងបានទទួលបានផលជាវិជ្ជមានមួយចំនួនហើយដែលយើងបានធ្វើការជាមួយនឹងអង្គការសង្គមស៊ីវិលជាដៃគូនេះដើម្បីឲ្យមានការចូលរួមចំណែកជួយគ្នាជាគំនិតយោបល់បាទជាប្រឹក្សាយោបល់ជាជំនួយផ្នែកខាងមនុស្សធម៌ឬក៏ជំនួយផ្នែកច្រើនទៀតដែលមិនមែនគ្រាន់តែជាបញ្ហាថាតតែមានលុយតតែមានប្រាក់បានអាចថាជួយគ្នាបានទេមិនមែនទេដូច្នេះហើយបានជាយើងធ្វើការសហការជាមួយនឹងអង្គការដៃគូទាំងអស់នោះដើម្បីយើងមានការចូលរួមពីគ្រប់មជ្ឈដ្ឋានទាំងអស់សម្ដៅឲ្យការងាររបស់យើងនឹងមានជោគជ័យដោយមានកិច្ចសហការល្អរវាងអង្គការមិនមែនរដ្ឋាភិបាលនិងស្ថាប័នរដ្ឋក្តីសង្ឃឹមដែលថាកុមារនិងជនអនាថានៅរាជធានីភ្នំពេញដែលជាបេះដូងនៃប្រទេសកម្ពុជានឹងត្រូវគ្រប់គ្រងបានល្អប្រសើរជាងពេលកន្លងទៅអាចក្លាយជាការពិតបានលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានជាខេមរៈភាសារបស់វិទ្យុបារាំងអន្តរជាតិ AFE ប្រសិនបើលោកអ្នកនាងខកខានមិនបានស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរបស់យើងដោយផ្ទាល់នោះទេលោកអ្នកនាងក៏អាចស្ដាប់ឡើងវិញឬក៏ទាញយកអត្ថបទព័ត៌មានណាមួយក៏បានដែលលោកអ្នកចង់បានដោយគ្រាន់តែចូលទៅកាន់គេហទំព័ររបស់វិទ្យុយើងគឺ www.khmer.rfi.fr ខ្ញុំនិយាយពីភាសា Chronique bilingueនៅក្នុងនេតិខ្ញុំនិយាយពីភាសានៅសប្តាហ៍នេះលោកហែលសម្បត្តិសូមលើកឡើងអំពីការវិវត្តនៃបច្ចេកវិទ្យាផ្នែកព័ត៌មានវិទ្យានិងទំនាក់ទំនងដូច្នេះសូមអញ្ជើញស្ដាប់ដូចតទៅ
នេះពេលបច្ចុប្បន្ននេះការប្រើប្រាស់បច្ចេកវិទ្យាព័ត៌មាននិងទូរគមនាគមន៍បានក្លាយជារឿងចាំបាច់ប្រចាំថ្ងៃដោយខានបានលើស្ទើរគ្រប់វិស័យទាំងអស់បើទោះជាអ្នកចុះឈ្មោះប្រើប្រាស់សេវាអ៊ីនធឺណិតនៅប្រទេសកម្ពុជានៅមានកម្រិតនៅឡើយពលគឺមានត្រឹមប្រហែលជាង 5% នៃប្រជាជនសរុបប៉ុណ្ណោះបើផ្អែកលើស្ថិតិឆ្នាំ 2012 នៃ Internet World State alors que le nombre des usagers des téléphones portables dont une grande partie sont des téléphones intelligents permettant d'accéder à l'Internet, est d'environ 18 millions, soit 118% de la population, selon le rapport en 2013 de Badicam, un centre de recherche en télécommunications basé en Australie. ម្យ៉ាងទៀតសន្ទុះសំខាន់មួយចំនួនដែលបង្ហាញពីសក្តានុពលនៃការរីកធំធាត់នៃវិស័យនេះមានដូចជាការប្រើប្រាស់កាន់តែច្រើនឡើងនៃសារអេឡិចត្រូនិក en français courrier électronique ou à la québécoise courriel ទាំងក្នុងក្របខ័ណ្ឌវិជ្ជាជីវៈទាំងក្នុងទំនាក់ទំនងជាលក្ខណៈឯកជន l'augmentation remarquable des usagers d'internet à savoir de 0,5% en 2010 à 5% en 2012, soit une croissance de 10 fois en 2 ans. ម្យ៉ាងទៀតការទទួលបាននៅសេវាកម្មអ៊ីនធឺណិតកាន់តែកើនឡើងឥតឈប់ឈរនិងកាន់តែងាយស្រួលតាមរយៈទូរស័ព្ទដៃ et également la diminution graduelle du prix d'accès à l'internet ការលើកស្ទួយការប្រើប្រាស់ភាសាខ្មែរលើបណ្ដាញអ៊ីនធឺណិតតាមរយៈការបង្កើតឲ្យមាននៅ Unicode ខ្មែរ ou bien Khmer Unicode le développement potentiel des infrastructures de technologie d'information សក្តានុពលនៃការរីកចម្រើនខាងវិស័យធនាគារតាមអ៊ីនធឺណិត la mise en place réussite du système de e-visa par le ministère des Affaires étrangères et de la coopération internationale etc. ទាំងនេះសុទ្ធសឹងតែជាសន្ទុះនៃការរីកចម្រើនបច្ចេកវិទ្យាព័ត៌មាននិងទូរគមនាគមន៍ដែលគេអាចវាស់ស្ទង់បាន Mais ce qui n'est pas encore mesurable, ou du moins incertain, ce serait les effets au regard des relations sociaux, tant publiques que privées, au regard de la culture, de la connaissance ou de la cognition, et également au regard du droit. ព្រោះថាការរីកចម្រើនថ្មីនៃបច្ចេកវិទ្យាព័ត៌មាននិងទូរគមនាគមន៍ពិសេសតាមប្រព័ន្ធអ៊ីនធឺណិតនេះបាននឹងកំពុងតែនាំទៅរកការបង្កើតឲ្យមាននៅបណ្ដាញទំនាក់ទំនងចាក់ស្រេះនិងដ៏ស្មុគស្មាញដែលបង្កជាមជ្ឈដ្ឋានទំនាក់ទំនងថ្មីមួយដែលគេឲ្យឈ្មោះថា cyberespace ou monde numérique ou encore monde virtuel qui n'est qu'un ensemble de données numérisées constituant un univers d'information et un milieu de communication lié à l'interconnexion mondiale des ordinateurs. Ce nouveau milieu de communication et d'information constitue donc un environnement peu connu ou du moins non habitué des usagers parce que les notions de temps et d'espace qu'on a l'habitude de concevoir sont littéralement bouleversées. ដូចជាអ្វីដែលលោកបណ្ឌិតសភាចារ្យនៃមន្ត្រីសភាបារាំង l'Académie française លោក Michel Serres បានលើកឡើងកាលពីឆ្នាំ 2013 កន្លងទៅថ្មីនេះក្នុងន័យថា la révolution numérique en cours aura des effets au moins aussi considérables qu'en le temps l'invention de l'écriture puis celle de l'imprimerie. Les notions de temps et d'espace en sont totalement transformées. ជាការពិតណាស់ជាមួយនឹងការរីកចម្រើននៃប្រព័ន្ធផ្សព្វផ្សាយសង្គម médias sociaux ពិសេសបណ្ដាញសង្គមតាមអ៊ីនធឺណិត réseaux sociaux មានដូចជា Facebook, Twitter, LinkedIn ការរីកចម្រើននិងការរីកសុសសាយនៃ blog ឬក៏ website ព័ត៌មាននានាឡានាំឲ្យការផ្ទុកការផ្ទេរនិងការទទួលបានព័ត៌មានកាន់តែរហ័សនិងមានប្រសិទ្ធភាពរីឯលទ្ធភាពនៃការធ្វើប្រតិបត្តិការពាណិជ្ជកម្មតាមអ៊ីនធឺណិតតាមរយៈ website ពាណិជ្ជកម្មនានាទាំងក្នុងស្រុកនិងអន្តរជាតិក្នុងអន្តរជាតិមានដូចជា Amazon និង eBay ជាដើមនោះក៏បាននឹងកំពុងតែលុបបំបាត់នៅលក្ខខណ្ឌចម្ងាយនៃប្រតិបត្តិការទិញលក់នៅទំនិញផ្សេងៗលើអន្តរជាតិ
D'ailleurs, la possibilité offerte par la visioconférence ou vidéoconférence nous permettant d'assister en direct à une réunion ou à une rencontre sans nous déplacer fait en sorte que le lieu de rencontre ou un endroit géographiquement identifié ne sont qu'à la portée des clics, tel que l'on a vu avec la téléconférence lors de la réunion plénière du Conseil des ministres. ម្យ៉ាងទៀតលទ្ធភាពនៃការតាមដានព័ត៌មានឬមើលរឿងភាគតាមទូរទស្សន៍សេរី télévisée នៅពេលណាក៏បានតាមរយៈនៃម៉ាស៊ីនថតចម្លងទុក enregistreur HD ឬក៏តាមរយៈ website នានាដូចជា YouTube ឬក៏ Khmer Live TV ជាដើមឬក៏តាម website នៃក្រុមហ៊ុនឯកជនដទៃៗផ្សេងទៀតគឺលក្ខខណ្ឌទាំងនោះលែងតម្រូវឲ្យគេគោរពតាមពេលម៉ោងបញ្ចាំងលើកញ្ចក់ទូរទស្សន៍ទៀតហើយ De surcroît, ce nouveau médium a déplacé notre espace de l'espace cartésien ou métrique qui est géographiquement identifiable à un espace numérique ou virtuel non repéré, non repérable à un espace topologique ou un espace sans distance ou bien la distance est à redéfinir. ឧទាហរណ៍នៅក្នុងទំនាក់ទំនងសង្គមទូទៅក៏ដូចជាក្នុងក្របខ័ណ្ឌច្បាប់ជាធម្មតាអាសយដ្ឋានគឺសំដៅទៅលើទីតាំងភូមិសាស្ត្រមួយដែលគេអាចកំណត់បានសម្រាប់រាល់ចំណងតាក់ទងរបស់បុគ្គលមួយទៅនឹងសង្គមតែនៅក្នុងពេលបច្ចុប្បន្នការបើគេចង់បង្កើតឬក៏បន្តទំនាក់ទំនងគ្នាគេតែងតែស្វែងរកឬក៏ផ្លាស់ប្ដូរគ្នានៅអាសយដ្ឋានសារអេឡិចត្រូនិកដែលជាភាសាបារាំង adresse de courriel ឬ website នៃអង្គភាពរបស់ខ្លួនឬក៏អត្តសញ្ញាណផ្ទាល់ខ្លួននៅលើ Facebook Twitter LinkedIn Skype ជាជាងការផ្ដល់ឲ្យគ្នានៅអាសយដ្ឋានភូមិសាស្ត្រទៅវិញUn autre exemple serait le lieu de concentration tel que l'université ou la bibliothèque, avec la possibilité d'accès aux documents par la connexion par proxy aux bases de données de l'université. Il est de moins en moins nécessaire de se déplacer pour la recherche documentaire, etc. ជារួមបណ្ដាញតបភ្ជាប់ទំនាក់ទំនងថ្មីៗតាមអ៊ីនធឺណិតដោយសារការរីកចម្រើននៃបច្ចេកវិទ្យាព័ត៌មាននិងទូរគមនាគមន៍នេះបាននឹងកំពុងបង្កើតនៅមជ្ឈដ្ឋានបរិស្ថានថ្មីមួយហៅថា Cyberespace ឬក៏ Monde numérique ឬក៏ Monde virtuel នេះនឹងដែលនៅក្នុងនោះសញ្ញាណនិងលក្ខខណ្ឌនៃពេលវេលានិងលំហនឹងត្រូវកំណត់សារជាថ្មី Si ne sont que des interconnexions technologiques grâce aux signaux numériques entre des ordinateurs, ils génèrent effectivement des conséquences dans le monde réel où nous vivons et respirons. Ce bouleversement est une source principale de la révolution de notre ère dont on ne puisse pas encore mesurer les conséquences. ដោយទៅនឹងអ្វីដែលលោក Michel Serres បានលើកឡើងកាលពីឆ្នាំ 2007 កន្លងទៅថា je cite Aujourd'hui, nous n'avons peut-être pas conscience de la nouveauté extraordinaire des temps dans lesquels nous vivons, nous pensons, nous réfléchissons et nous avons rapport les uns aux autres. Fin de citation. បានសេចក្តីថានៅក្នុងពេលបច្ចុប្បន្នយើងទាំងអស់គ្នាកំពុងតែប្រឈមទៅនឹងសក្ការៈនៃបដិវត្តន៍ថ្មីមួយហើយយើងនៅពុំទាន់អាចប៉ាន់ស្មានបានឲ្យបានគ្រប់ជ្រុងជ្រោយពីទំហំនៃបដិវត្តន៍នោះនៅឡើយនោះទេ Mais ce dont on est sûr selon lui est que les nouvelles technologies nous ont condamnés à devenir intelligents. វិទ្យុបារាំង AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹង
អ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅរាត្រីនេះបានឈានដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់លោកអ្នកនាងដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុយើងសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីព័ត៌មានរយៈពេល1ម៉ោងសាជាថ្មីម្ដងទៀតដោយចាប់ផ្ដើមពីម៉ោង7រហូតដល់ម៉ោង8ព្រឹកថ្ងៃស្អែកតាមរយៈវិទ្យុ FM 92 MHz នៅភ្នំពេញនិងសៀមរាប FM 94.5 MHz នៅតាមបណ្ដាខេត្តដូចជាខេត្តព្រះសីហនុខេត្តកំពង់ចាមហើយនិងខេត្តបាត់ដំបងអរគុណរ៉ូសាដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅខណៈពេលនេះនាងខ្ញុំស៊ូងសុភារីព្រមទាំងសក្ការីទាំងអស់របស់វិទ្យុបារាំងអន្តរជាតិ AFE សូមអរគុណនិងសូមជម្រាបលា